ឥឡូវយើងចូលដល់សាច់រឿងវិញថាតើសុកមីលនឹងមានសាច់រឿងអ្វីមកចែករំលែកជូនបងប្អូនទាំងអស់គ្នាមុននឹងសុកមីលចែករំលែកខ្ញុំនៅតែបញ្ជាក់តែថាត្រង់ចំណុចដែលខ្ញុំមិនយល់ខ្ញុំនឹងសួរលំអិតព្រោះដោយសារតែឲ្យបងប្អូនរឿងសំខាន់បំផុតឲ្យពួកគាត់សម័យចេញឲ្យពួកគាត់យល់ខ្លឹមសារថាមានរឿងអ្វីកើតឡើងបាទខ្ញុំសូមនិយាយរឿងមួយដែលខ្ញុំធ្លាប់ដោះប៉ះអ្នកជំងឺម្នាក់នៅក្នុងឆ្នាំណាដែរអាចនឹង2ឆ្នាំមុនចា2023អេ24ហ្នឹងហើយបាទចា2ឆ្នាំមុនមានអ្នកជំងឺម្នាក់គាត់មកដោះហើយគាត់សូមឲ្យខ្ញុំជួយដោះគឺអានេះខ្ញុំសូមនិយាយដល់កម្រិតដែលវាព្រឺព្រួយហ្មងណាឡើងដោះខ្មោចបែរទៅជាសតេស្លាប់ដូចមន់អញ្ចឹងឡើងបាំងរូបហ្នឹងអូតតេស្លាប់ចាសតេស្លាប់ដូចមន់អញ្ចឹងហើយពេលខ្លះទៅយុព្រុសដូចឆ្កែវិញហើយដល់ពេលហើយសួរថាហេតុអីបានអញ្ចឹងគ្រូដែលធ្វើមីងម្នាក់ហ្នឹងគឺយកសត្វទាំងអស់ហ្នឹងមកធ្វើកិច្ចមកធ្វើមីងម្នាក់ហ្នឹងទៅហើយបានទៅជាពួកអស់ហ្នឹងវាឡើងមកធ្វើសថឹងសថៃវាកលុកកឆាក្នុងខ្លួនហ្នឹងធ្វើមីងម្នាក់ហ្នឹងពិបាកក្នុងខ្លួនមែនតើហើយដល់ពេលអានឹងចប់អស់ហើយក៏បានសួរថាតើអ្នកណាគេជាអ្នកធ្វើគាត់ខ្មោចហ្នឹងក៏បាននិយាយថាជាប់សាច់ជីបហើយសុំកាន់បន្តិចមុននឹងខ្មោចហ្នឹងនិយាយថាអ្នកណាអ្នកធ្វើគឺយើងគំរាមផងយើងសឡុតផងទ្រាំទៅវានិយាយពួកអស់ហ្នឹងភិកច្រើនគឺស្មោះត្រង់ជាមួយនឹងម្ចាស់របស់វាព្រោះអីខ្លាចម្ចាស់ធ្វើបាបចាអានេះខ្មោចផ្សេងមិនមែនជាអាខ្មោចសត្វស្លាប់ហ្នឹងឯងចាដល់ពេលហើយសួរទៅគាត់ថាជាជាប់សាច់ឈាមហើយនៅចិត្តផ្ទះគៀកគ្នាមែនតើហើយដល់ពេលហើយសួរថាជាប់សាច់ឈាមហេតុអីមិនធ្វើគេស្អប់ហើយមិនមែនធ្វើតែម្នាក់ហ្នឹងទេគឺមកគ្រួសារហ្នឹងគឺគេធ្វើទាំងអស់ពេលខ្លះមីងម្នាក់ហ្នឹងដូចគេនតងប្រឡឹងយកអញ្ចឹងខ្លួនហ្នឹងដើរទៅផ្ទះគេយកតែកូនពីផ្ទះគេមកដំចំតសកដាលនៅកដាលផ្ទះហ្នឹងមកតាំងពីគាត់ដំហ្នឹងមកគាត់ចាប់ផ្ដើមឈឺទៅមានបញ្ហាផ្ទះគាត់មានបញ្ហារហូតហើយអ្នកម្នាក់ហ្នឹងគឺចេះធ្វើខ្លួនឯងហើយគេហៅថាគ្រូសេរីជើងចាស់អាយុច្រើនពូហ្នឹងខ្ទង់50ទៅ60អញ្ចឹងគាត់អាចនឹងជួបបទពិសោធន៍បទពិសោធន៍ច្រើនក្នុងរឿងដែលគាត់ធ្វើគេហើយគាត់ធ្លាប់ធ្វើគេស្លាប់អស់ច្រើនណានៅក្នុងភូមិហ្នឹងដល់ថ្ងៃមួយដោះបានផែ3 4 5ថ្ងៃក៏បានដល់ដំណាក់កាលមួយចាប់ផ្ដើមផ្ដាច់គេហ្នឹងចាប់ផ្ដើមរកគ្នាមកឡើងចូល30នាក់ជាងពូបងដល់ពេលជាមនុស្សឬក៏ជាពលឹងជាមនុស្សចាគ្រូហ្នឹងគឺជាមនុស្សដល់ពេលហើយក៏អត់ទេ30នាក់ហ្នឹងជាពលឹងឬក៏ជាមនុស្សគ្រូ30នាក់ជាមនុស្សក្នុងក្បួនដែលគាត់រៀនពីគ្រូមួយទៀតបានន័យថានឹងជាបងប្អូនរៀនជាមួយគ្នាអីចឹងបានគេប្រមូលផ្ដុំបងប្អូនគេដែលសិក្សាក្រុមគ្រូតែមួយ30នាក់មកធ្វើតែម្ដងចាមកធ្វើប៉ុន្តែថ្ងៃដំបូងគេអត់ធ្វើទាំង30នាក់ទេគេធ្វើមួយថ្ងៃមួយបានន័យថាថ្ងៃហ្នឹងធ្វើគ្រូមួយស្អែកធ្វើគ្រូមួយទៀតស្អែកគ្រូមួយទៀតឡើងមកធ្វើកិច្ចមួយទៀតរហូតដល់30ថ្ងៃខ្ញុំចាប់ផ្ដើមរៀងបាក់ខ្លាំងគេធ្វើឲ្យយើងបាក់ខ្លាំងពូហើយយើងតែឯង30នាក់ជាងហ្នឹងគឺឡើងសរុបមកធ្វើកិច្ចតែមួយហ្នឹងទាំង30នាក់ហ្នឹងហ្មងហើយដល់ពេលហើយខ្ញុំក៏ដឹងក្បួនអញ្ចឹងតែយាយគាត់ប្រាប់ថាត្រូវធ្វើអីអញ្ចឹងទៅខ្ញុំក៏ប្រាប់ឲ្យសមាជិកគ្រួសាររបស់គាត់ម្នាក់ទៅកន្លែងធ្វើកិច្ចហ្នឹងប៉ុន្តែអាចរៀបរាប់បានទេថាត្រូវធ្វើអីចាំតិចខ្ញុំនឹងនិយាយដល់ដល់ពេលហើយខ្ញុំក៏ប្រាប់ឲ្យគាត់ទៅប៉ុន្តែគាត់មិនមែនទៅតែឯងទេគាត់ទៅគ្នាច្រើនខ្ញុំប្រាប់ឲ្យគាត់ទៅតែឯងតែគាត់ក៏ខ្លាចគាត់ទៅគ្នាច្រើនទៅក្នុងព្រៃអាស័យដែលតាមខ្ញុំប្រាប់អញ្ចឹងទៅខ្ញុំក៏បានឲ្យជាកថាជាយួនអីទុកការពារខ្លួនអញ្ចឹងទៅដល់ពេលទៅដល់កន្លែងមួយគឺឃើញពួកគេនឹងធ្វើកិច្ចហើយយកមន់ពណ៌ខ្មៅយកមកឆ្កាងនៅកណ្ដាលព្រៃហ្នឹងហើយព្រៃហ្នឹងសុទ្ធតែដាំអាស័យហើយតាមដែលខ្ញុំឃើញគឺខ្ញុំទៅដកភ្លឹងទៅតាមដូចគ្នាប៉ុន្តែគ្រាន់ថាខ្ញុំអត់ទៅជារូបខ្លួនខ្ញុំឯងដកតាភ្លឹងអញ្ចឹងដល់ពេលហើយតាមក៏ឃើញពពួកអមនុស្សដែលជាគ្រូរបស់
ពួកនឹងមកតង់ទៀតចានៅនឹងនៅតាមធ្វើហើយមានម្នាក់គឺឃើញគ្រូនឹងនៅកន្លែងហ្នឹងដល់ពេលគេយាកវត្តដេញកាប់គ្រូនឹងបាត់ចឹងតើរត់ទៅនោះចឹងទៅគ្រូកន្លែងដែលឃើញមិញហ្នឹងគឺជាទីងមងហើយធ្វើឲ្យអ៊ំពូដែលគាត់ដើរតាមហ្នឹងពងវែងពេញហ្នឹងហ្មងឃើញសត្វតែទីងមងនៅពេញព្រៃមិនមែនជាស្រែណាគឺជាព្រៃអាស័យហើយសត្វតែទីងមងហើយពួកគេហ្នឹងធ្វើកិច្ចនៅកន្លែងហ្នឹងហើយខ្ញុំក៏កន្លែងនៅហឹងរបស់ខ្ញុំក៏បានធ្វើកិច្ចជាជាន់7ចាជាន់7ជាន់ណាចាដើម្បីការពារអ្នកជំងឺក៏ដូចជារូបរបស់ខ្ញុំខ្លួនឯងដែរហើយពេលដល់ពេលហើយក៏ឃើញអញ្ចឹងទៅក៏ចាប់ផ្ដើមប៉ះគ្នាខ្ញុំក៏ដកព្រលឹងមកចូលរូបខ្ញុំវិញព្រោះអ្នកជំងឺធ្វើទុកហើយដល់ពេលហើយអ្នកជំងឺគឺក្អួតឆាឈាមមកចេញក្រៅហ្នឹងខ្មៅសុទ្ធហ្មងហើយជាវងទៅបបាក់ក្នុងការបរិយាយហើយចាប់ផ្ដើមអ្នកជំងឺហ្នឹងចាប់ផ្ដើមធ្វើទុកដូចកាច់ចឹងចាហើយក៏ឆាក្អួតឈាមហើយពោះហ្នឹងឆាមករបៀបធំទូចឹងមកឡើងមកដល់នេះក្អួតវក់ពោះហ្នឹងចាប់ផ្ដើមធូរវិញចាប់ផ្ដើមធូរហើយក្អួតចេញឈាមប្រឡាក់ឡើងពេញហ្នឹងហ្មងហើយខ្ញុំក៏ចាប់ផ្ដើមព្យាបាលនេះសិនអ្នកជំងឺសិនកុំឲ្យមានបញ្ហាហើយនឹងគឺជាក្នុងកិច្ចមួយដែលខ្ញុំតងប្រឡឹងហៅចូលវិញត្រមតែហៅចូលវិញគឺបបាក់ខ្លាំងមែនទែនគឺថាគ្រូនឹងខំច្រើនជាន់ប្រើអឋានច្រើនជាន់មែនទែនសម្រាប់គ្រប់គ្រងប្រឡឹងមួយហ្នឹងហើយដល់ពេលចប់ក្នុងកិច្ចហ្នឹងទៅក៏យើងដោះជាន់ដោះអីចឹងទៅក៏ប្រឡឹងហ្នឹងក៏ចូលបានដល់ពេលហើយក៏មានប្រឡឹងមួយទៀតចូលក្នុងរូបហ្នឹងដូចគ្នាប៉ុន្តែជាបងស្រីរបស់អ្នកជំងឺហ្នឹងហើយខ្ញុំថាអាម៉េចបានបងស្រីជាបងស្រីអ្នកជំងឺម្ដាយរបស់អ្នកជំងឺហ្នឹងគាត់ក៏បានប្រាប់ថាប្តីរបស់គាត់ប្តីរបស់ឪពុករបស់អ្នកជំងឺហ្នឹងក៏ដូចជាបងស្រីរបស់គាត់ម្នាក់ត្រូវបានស្លាប់មកចាស្លាប់មុនមីងនឹងឈឺទៀតស្លាប់អស់ពីអ្នកនឹងហើយបានធ្លាក់ដល់មីងនឹងឈឺចាហើយសួរថាតើព្រលឹងគាត់នឹងនៅទីណាគេចងគាត់នៅក្រោមដើមអំពិលចាយកដៃគោដំបញ្ចុះនៅក្នុងដើមអំពិលឲ្យយាមនៅនឹងហើយគឺដកមកយកមកធ្វើមីងនឹងហើយឲ្យបងប្អូនឯងធ្វើបងប្អូនឯងហើយសួរថាតើពួកគាត់ចង់អត់ពួកគាត់អត់ចង់ទេចាពួកគាត់អត់ចង់ទេប៉ុន្តែគេធ្វើបាបតអស់សាច់ហ្មងបានពួកគាត់នឹងដៃចិត្តមកធ្វើប្អូនខ្លួនឯងបើសិនជាអាចណាចាត្រង់ចំណុចមុននឹងបន្តសាច់រឿងបន្ថែមនៅពេលដែលសុមីលនិយាយថាពោះចាប់ដើមប៉ោងហើយជ្រះឡើងលើបានន័យថាខ្ញុំសម័យថាឧទាហរណ៍តដៃអញ្ចឹងណាសុកមានដុំពកមួយហើយដុំពកហ្នឹងរត់ទៅចារត់មកដល់ទើបក្អួតចេញមកតែម្ដងក្អួតចេញមករបៀបដូចនៅនេះប៉ោងអញ្ចឹងរត់មកដល់នេះអានេះក្រាបឡើងមកដល់ក្អួតធម្មតាវិញបកដល់ចំណុចគេចាប់ព្រលឹងប្តីគាត់ហើយនឹងកូនស្រីគាត់ម្នាក់ទៅសុំទោសមិនមែនជាប្តីគាត់ទេជាឪពុករបស់អ្នកជំងឺនឹងចាហើយនឹងបងស្រីរបស់គាត់បង្កើតឪពុករបស់គាត់និងបងស្រីរបស់គាត់នៅពេលដែលគេថានៅពេលដែលសុំមីលថាធ្វើបាបឡើងអស់សាច់អាចបរិយាយបន្ថែមទេមិនទេគេហៅថាធ្វើបាបយ៉ាងអស់សាច់ជារួមទៅគេសូត្រជាគេថាវាយដុតធ្វើបាបរបៀបថាគាត់បង្កែកគាត់ប្រកែកថាគាត់អត់មកធ្វើអ្នកនេះធ្វើអ្នកនោះទេទោះបីគាត់តែជាចឹងក៏ដោយនៅតែប្រើវិធីកាវមុនខ្មៅនោះដុតធ្វើបាបខ្សែរត់សីមានឹងរត់ចងហ្មងហើយខ្លួនរបស់គាត់វិញគឺអលួយសាច់តែសារតែអាសីមានឹងចងហើយគេប្រើជាធុកវាយហើយធុកហ្នឹងយើងឃើញជាធុកឯងប៉ុន្តែផ្លូវក្នុងមិនមែនជាធុកទេវាទៅជាវត្ថុមួយដែលអាចសម្រាប់ខ្មោចទាំងបានហើយដល់ពេលវាយត្រូវសាច់គាត់ឈឺគាត់ក្តៅហើយធម្មតារបស់ប្រើជាមួយនឹងគេថាវាយជាមួយនឹងពពួកវិញ្ញាណក្តៅក៏ហាយទៅជាលួយសាច់គាត់វេទនាខ្លាំងមែនតើចាវេទនាខ្លាំងមែនតើត្រង់តែគាត់នឹងមកធ្វើប្អូនស្រីគាត់នឹងនេះដូចជំនាន់ពលពតអញ្ចឹងដែលចោតប្រកាន់ទៅលើបុគ្គលម្នាក់ធ្វើទៅរោណកម្មធ្វើមិនឲ្យម្នាក់នឹងទទួលណាចា
Bạn វាសរៀងនឹងដែរទោះបីខ្ញុំកាត់អត់តាន់ក៏ដោយចា អាចបន្តសាច់រឿងបានទេ ហើយដល់ពេលហើយបានមកធ្វើនឹងទៅក៏បានគេរៀបរាប់ប្រាប់អីចឹងណាចាហើយជារួមទៅខ្ញុំអាណិតបងស្រីនឹងមែនតែនហើយមុននឹងគេខាព្រលឹងគាត់មកចូលហឹងនឹងត្មងគឺគេយកគាត់នឹងអត់បាយចូលនៅក្នុងដើមអំពិលហ្នឹងដំសមាជាប់នឹងមកហើយអត់ដែរទៅណាតោះតែដល់ពេលដែលគាត់គ្រូហ្នឹងត្រូវយកព្រលឹងគាត់មកធ្វើបានគាត់នឹងចេញពីដើមអំពិលហ្នឹងហើយសួរថានៅតំណងសវត្ថភាពអត់ដូចគ្នាទោះបីគ្រូហ្នឹងគេអត់រវល់ក៏ដោយប៉ុន្តែខ្មោចព្រាយនៅកន្លែងហ្នឹងធ្វើបាបគាត់ចាធ្វើបាបវាយច្រំធាក់របៀបដូចតារាមរបស់មួយអញ្ចឹងណាចាំវាយគ្នាឡើងពេញហ្នឹងមកហើយគាត់ណាទៅវាយឈ្នះគេចាហើយបោគាត់ទៅតែខូចដែរអញ្ចឹងវាអត់ប្រឡូកនឹងបទពិសោធន៍ទាំងអស់ហ្នឹងអញ្ចឹងក៏អត់ដឹងចា បាទអត់តន់ចាំណាសាច់រឿងហ្នឹង ពួកអាចសួរបាន អូខ្ញុំសួរសំណួរសួរតែចាបកទៅរកអ្នកជំងឺវិញ ចា អ្នកណាអ្នកជូនគាត់មកឬគាត់ដឹងខ្លួនឯង ប្តីរបស់គាត់មុនដំបូងគឺប្តីរបស់គាត់បានឃើញខ្ញុំនៅតាម social media ដល់ពេលហើយគាត់ក៏បានជូនខ្ញុំមកសុំទោសជូនប្រពន្ធគាត់មកដល់ពេលហើយបានគ្រួសារគេជូនមកទាំងអស់គ្នាអញ្ចឹងណាចាមុនដំបូងគឺប្តីតែអ្នកជូនមកមើលចា ពីសម្ដីរបស់ប្តីរបស់គាត់ស្វាមីរបស់គាត់វិញរៀបរាប់អាការៈរបស់ប្រពន្ធគាត់បែបណាដែរ ជារួមទៅបើពាក់ព័ន្ធជាមួយនឹងប្តីគាត់ដឹងមិនជាច្រើនដោយប្រពន្ធអានេះប្រពន្ធគេអ្នករៀបរាប់ប្រាប់ខ្ញុំហ្មងណាអ្នកជំងឺចាអ្នកជំងឺអ្នករៀបរាប់ប្រាប់ពេលខ្លះគាត់ទៅជាវង្វេងពេលខ្លះកាន់កបិតហ្នឹងដេញតានសម្រាប់ប្តីរបស់ខ្លួនឯងកូនទូចហ្នឹងដេញតានធ្វើមកភាំងអញ្ចឹងទៅដឹងខ្លួនវិញហាមិនចឹងពេលខ្លះទៅជាចុករបៀបដូចមានអីរត់ពេញសាច់ពេញខ្លួនទៅចាក់ដោតអូយសម័យអត់ចេះចាទៅជាពេលខ្លះខ្មោចតាមលងគាត់តាមសកត់គាត់ហើយមកពេលខ្លះគាត់របៀបថាកេងលឺគេខាប់លឺគេហៅឧទាហរណ៍ថាឈ្មោះគាត់ថាឈ្មោះអាមីហៅ3-4ដងអញ្ចឹងទៅគាត់អត់ដឹងគាត់ឆ្លើយវឹបទៅផឹបនៅហុំហឹងគេមកនៅក្នុងវិធីគេហ្មងហើយដល់ពេលហ្នឹងគាត់ឃើញគាត់មានគេចងគាត់ណានៅការដែលគាត់ឃើញហ្នឹងគឺគ្រូហ្នឹងគេចាប់ចងគាត់ហ្មងចងឲ្យគាត់ដាក់គាត់ថាឃើញគាត់នឹងចូលនៅក្នុងកន្លែងមួយប៉ុន្តែគាត់ដឹងថានៅកន្លែងអីទេដឹងតែល្ងិតឆឹងហ្មងហើយអត់ដឹងថានៅជុំវិញខ្លួនគាត់នឹងមានអីខ្លះប៉ុន្តែឮតែសំឡេងហើយសំឡេងក៏ឮមិនជាច្បាស់ខ្លាំងដែរចាហើយនឹងមានការធ្វើទុកច្រើនទៀតដោយពេលខ្លះទៅជាសត្វកំពងហ្នឹងហៅមកបុកខ្លួនគាត់ដួលផឹងនៅទៅនឹងកំពងសត្វក្រពង អត់ស្គាល់កឡង់ណាមែនទេ កឡង់ក៏ដូចជាកំពង អត់ស្គាល់ វាស្រដៀងគ្នា បាទ គេហៅកំពងកោបាចាគេប្រើជាពពុះកំពងកោបាមកប្រើមកធ្វើគាត់ចា បាទ អាហ្នឹងស្រដៀងគ្នាដែរតែពូគ្រាន់ខុសគ្នាតិចតួចចា អត់ស្គាល់ទេ អត់ដែរលឺលើកទី1ដែលខ្ញុំលឺសัตว์ក្រពងហ្នឹង ចឹងចាហៅមកបុកគាត់ដួលផឹងនៅទៅនឹងហ្មងហើយខ្ញុំធ្លាប់ទៅដោះផ្ទះគាត់ដល់ផ្ទះហ្មងផ្ទះគាត់នៅខេត្តដោះឡើងកម្លាំងគ្រូដោះជាមួយនឹងគ្រូធ្វើមុនសមុនខ្មៅប៉ះគ្នាផ្ទះនឹងអង្គើផ្ទះឈើរបៀបជាផ្ទះឈើប៉ុន្តែកម្លាំងអង្គើគេដឹងអ្នកនៅជុំអ្នកនៅដែលគាត់អង្គុយចិត្តហ្នឹងគាត់ផ្ទះអង្គើតិចបាក់ហើយផ្ទះហ្នឹងឡើងថ្មីតែដល់ពេលយើងធ្វើកិច្ចហើយគឺផ្ទះហ្នឹងឡើងអីវិញផ្ទះហ្នឹងនឹងធម្មតាចា មានអីបន្ថែម ចាហើយដល់ពេលមុនរបៀបថាគ្រាន់តែខ្ញុំឡើងប៉ះចំហ៊ានឡើងដល់ចិត្តចូលកន្លែងគាត់គេគឺផ្ទះហ្នឹងអង្គើខ្មោចហ្នឹងផឹបបុកអញ្ចឹងផ្ទះហ្នឹងហ្មងចាពពួកខ្មោចហ្នឹងរត់បុកអញ្ចឹងដែរហ្នឹងអ៊ំនៅនឹងគាត់ឃើញគាត់លឺដូចគ្នាមិនមែនលឺតែខ្ញុំឃើញតែខ្ញុំទេណា
ចាលឺទាំងអស់គ្នាហ្មង ហេតុអីមិនហូតបុកផ្ទះហ្នឹង វាធ្វើឲ្យខ្ញុំខ្លាចវាបង្លាចចា អូ អាហ្នឹងធម្មតាវាគិតថាគ្រូខ្លាចអីចឹងវាបន្លាចកុំឲ្យគ្រូហ្នឹងជួយទៅលើម្នាក់ហ្នឹងចឹងណា យល់ ចា បើយើងបកទៅលើការព្យាបាលវិញខ្ញុំបានដឹងត្រឹមមិញសុមីលនិយាយត្រឹមព្យាបាលតទល់1ទល់នឹង30ហើយ ចា សំណួរបន្តថាតើព្យាបាលដោយវិធីណាបន្តពីការឃើញហើយឲ្យទៅដោះក្បួនគេហើយតើដោះបានសម្រេចទេហើយតើមានរឿងអ្វីទៀតដែលកើតឡើងណាពួកខ្ញុំដាច់វាដាច់ត្រឹមសុមីលបានតទល់ហើយខ្ញុំដាច់ត្រឹមហ្នឹងហើយតើបន្តមិនទៀត ពេលដែលធ្វើកិច្ចហ្នឹងហើយគឺយើងឈ្នះប៉ុន្តែគ្រូហ្នឹងក៏នៅតែមិនចង់ចាញ់យើងដូចគ្នាគេនៅតែបន្តដេញក្បួនគេនៅជាខ្លះៗហ្នឹងគេនៅតែបន្តការធ្វើហ្នឹងអញ្ចឹងគេអាចដាក់ខ្មោចមកចូលបានទៀតព្រោះអីធម្មតាតែប្លឹងអញ្ចឹងប្លឹងធ្លាប់ខាប់ទៅបានអញ្ចឹងវាទៅជាផុយអញ្ចឹងអាចធ្វើបានបន្ថែមទៀតទោះបីយើងការពារខ្លាំងប៉ុណ្ណាក៏នៅតែចូលខ្លះៗដែរវាមិនបាន100ចាដល់ពេលហើយខ្ញុំក៏ធ្វើជាមលូឲ្យគាត់ហូបអត់បាននេះក្អួតចេញមកហើយក្អួតមកវាមិនជាកាក់មលូចាទៅជាអ្វីខ្មៅខិចខ្លាំងមែនតើរបៀបដូចជាស្មៅកណាត់ណាប៉ុន្តែដូចភក់វិញចារបៀបអញ្ចឹងចាក្អួតមកអញ្ចឹងហើយពេលដែលដុតទៅស្អុយខ្លាំងមែនតើហើយរបស់អញ្ចឹងគឺខ្ញុំចោលប្រទេសទេយកទៅដុតធ្វើវិធីដុតគឺស្អុយបែកស្អុយឡើងពេញហ្នឹងហ្មងគ្រាន់អុយនឹកឃើញក៏មានអារម្មណ៍ថាចង់ដាក់ហើយចាហើយពេលដែលយូរទៅមករយៈបាន 2-3 ថ្ងៃក៏គាត់នឹងអាចហូបមលូបានធម្មតាហើយក៏បានស្រោចទឹកស្រោចអីចឹងទៅប៉ុន្តែនៅតែមានខ្មោចឡើងចឹងវាអត់ទាន់អស់ណាដល់តតែជាដាច់ចាខ្ញុំព្យាបាលបែបហ្នឹងហើយគាត់ញ៉ាំទឹកថ្នាំព្យាបាលផ្សះពីខាងក្នុងចឹងរហូតតតែគាត់ជាដាច់ចឹងទៅបានលែងអីវិញចាហើយយើងរួមទៅបើការព្យាបាលអីហ្នឹងគឺយូរសម្រាប់ខ្ញុំគិតថាយូរខ្លាំងមែនតើព្រោះអីអ្នកធ្វើគាត់ហ្នឹងនៅតែបន្តធ្វើចា យូរប្រហែលប្រហែលទៅ ចូលចិត្ត2ខែកន្លះត្រង់ព្យាបាលគាត់នឹងដាច់ផឹងគេលែងធ្វើលែងអីគឺ2ខែកន្លះ មានរឿងអ្វីកើតឡើងជាមួយនឹងគ្រូដែលធ្វើ តាមដែលខ្ញុំដឹងពីសមាជិកគ្រួសារដែលគេដឹងពីអ្នកភូមិហ្នឹងលែងនៅផ្ទះហ្នឹងឯងលែងនៅផ្ទះហ្នឹងឮថាឈឺហើយគេលែងនៅហ្នឹងគេទៅនៅកន្លែងផ្សេងប៉ុន្តែបានមករយៈក្រោយមកក៏គេនឹងមកផ្ទះវិញអញ្ចឹងណាប៉ុន្តែក៏លែងចុះចេញពីផ្ទះដែរលែងចុះក្រោមលែងទៅណាទាំងអស់នៅតែលើផ្ទះទេចាអាចគេថានៅចម្រើនខ្លួនគេវិញអញ្ចឹង បាទ30ព្រួត1តើករណីនេះជាករណីដែលពិបាកបំផុតសម្រាប់សុកមីលឬយ៉ាងណាដែរ ចេះរួមទៅបើសម្រាប់ខ្ញុំវាមិនជាពិបាកខ្លាំងទេប៉ុន្តែវាក៏ជាប្រស្នាមួយដែលហ៊ានពិបាកដែរព្រោះអីហេតុអីបាទខ្ញុំថាវាមិនសូវពិបាកដោយសារតែរាល់យប់ខ្ញុំធម្មតាខ្ញុំជាអាជីពអីចាជាអាជីពចឹងដោះប៉ះចឹងមនុស្សម្នាក់មិនមែនមានតែគ្រូម្នាក់ទេដែលមកធ្វើជួនកាល3នាក់ចឹងទៅហើយមួយយប់មិនមែនតែម្នាក់នឹងដែលខ្ញុំដោះតែម្នាក់ណា3-4នាក់ចឹងវាអាចគ្រូច្រើនចឹងវាអាចជប់ខ្លះគ្រូច្រើនជាងអា30អ្នកជាងនឹងទៀតចឹងហើយវាអាចនឹងស៊ាំ យល់សំណួរបន្តថាអញ្ចឹងតាមធម្មតាគេធ្វើទៅលើអ្នកជំងឺមួយហ្នឹង ចា គេធ្វើហើយនៅពេលដែលមានគ្រូក្នុងនាមជាសុកមីលដែលព្យាយាមទៅព្យាបាលបុគ្គលម្នាក់ហ្នឹងច្បាស់ណាស់គេប្រកាសជាខឹងហើយ ចា ពងតែដាច់គេពងធ្វើរឿងរបស់គេឥឡូវបដាច់ចង្វាក់របស់គេ ចា កន្លែងហ្នឹងខ្ញុំសុំកាត់តិចថាពេលដែលយើងដោះឧទាហរណ៍សុំកាត់មកវិញថាចេះមុននឹងរបៀបថាគេមានបំណងថាអូខ្ញុំមានបំណងទៅហៅអ្នកគ្រូឲ្យជួយមើលគ្រូគេដឹងបាត់ថាអ្នកជំងឺមកដោះមកមើលមកទាយគ្រាន់តែគេមកទាយក៏គ្រូនឹងដឹងដែរព្រោះអីដោយសារខ្មោចនៅក្នុងខ្លួនហ្នឹងគឺប្រាប់ហើយធម្មតាតែខ្ញុំគ្រាន់តែខ្ញុំទទួលកំណល់ពីអ្នកជំងឺទទួលព្រាបគេផ្អាកធ្វើអ្នកជំងឺហើយគេឡើងមកធ្វើខ្ញុំម្ដងចាធ្វើឲ្យយើងបាក់ធ្វើឲ្យយើងខ្លាច
ជួនកាលវាអាចទៅជាមានបញ្ហាប៉ះពាល់ដល់ជីវិតដូចគ្នាបើសិនយើងទៅជាខ្សោយទៅជាបាក់ដោយសារពួកវាហ្នឹងចាអាហ្នឹងគេលែងផ្ដោតទៅលើអ្នកជំងឺហើយគេផ្ដោតទៅលើគ្រូម្ដង បើខ្ញុំលំអិតត្រង់ចំណុចហ្នឹងបន្តិចនៅពេលដែលគួរនិយាយថាសុកមីលថាស៊ាំហើយសម្រាប់គ្រូ30នាក់ហ្នឹងព្រោះនៅក្នុងមួយយប់សុកមីលបានដោះស្រាយទៅលើមួយករណីមិនមែនមានមកគូធ្វើទេ ចា ប៉ុន្តែក្នុងមួយករណីសុកមីលម្នាក់តនឹង3នាក់តនឹង5នាក់ចាប់5នាក់មកតនឹង3នាក់ចាប់3នាក់មកតនឹងម្នាក់បូកចូលគ្នាបញ្ចូលទាំងអស់មួយយប់វាលើស30នាក់ខ្ញុំយល់ ចា ប៉ុន្តែនេះគឺម្ដង30នាក់ អាហ្នឹងវា ម្ដង វារៀងពិបាកដែរពូព្រោះអីយើងត្រូវទប់ទល់ផ្លាត់អត់បានចាយើងត្រូវចាំថាយើងនៅក្នុងចិត្តថាអូខ្ញុំនៅមានម៉ាក់នៅមានប៉ានៅមានអ្នកជំងឺជាច្រើនទៀតដែលរងចាំខ្ញុំឲ្យខ្ញុំព្យាបាលអញ្ចឹងខ្ញុំមិនអាចដួលបានទេខ្ញុំនៅតែទ្រាំនៅតែប្រយ័ត្នក្នុងរឿងអីមួយគឺធ្វើប្រយ័ត្នហើយណាមួយយើងមានលោកតាលោកយាយផងលោកតាលោកយាយគាត់ជួយគ្រប់គ្រងផងដែរអញ្ចឹងណាចាបើលោកតាលោកយាយខ្សោយក៏ទៅដែរពេលហ្នឹងហ៎ចាព្រោះអីគ្រូគេសិតតែជើងចាស់ព្រោះអីយើងត្រូវដឹងតែចេះខ្ញុំទោះបីខ្ញុំចេះមែនខ្ញុំស្នងមែនប៉ុន្តែខ្ញុំនៅក្មេងបទពិសោធន៍ខ្ញុំនៅស្ទើរខ្លាំងមែនតើអត់ដូចពួកគាត់ទេពួកគាត់យូរពួកគាត់រាប់សិបឆ្នាំ10 20 30 40ឆ្នាំដូចគាត់ចឹងអត់ដឹងថាគាត់នឹងធ្វើគ្រូតាំងពីអាយុប្រហែលជួនកាលអ្នកខ្លះ30ឆ្នាំរហូតដល់60ពូគាត់មើលថាប្រហែលឆ្នាំចាហើយដូចខ្ញុំនៅស្ទើរវារៀងពេលខ្លះក៏រៀងភ័យពេលខ្លះក៏ពឹងលោកតាលោកយាយកាលហ្នឹងខ្ញុំបន់អស់ហើយចាបន់លោកតាលោកយាយអស់ហើយអត់សល់ទេ ចា តើអាចរៀបរាប់លំអិតពីសាច់រឿងការតតាំងនៅពេលដែលគ្រូនោះបានធ្វើទៅលើសុកមីលបានទេអាចលំអិតបានទេព្រោះខ្ញុំចង់សម័យឲ្យឃើញពីអ្វីដែលខ្ញុំបានសម្ភាសស្ទើរតែគ្រប់អេពីសូតហើយគឺពីជ្រុងអ្នកជំងឺទាំងអស់ ចា កម្រប៉ះពីជ្រុងគ្រូណា ចា ខ្ញុំចង់ដឹងពីកែវភ្នែករបស់សុកមីលវិញខ្ញុំចង់បានបទពិសោធន៍របស់សុកមីលវិញមានរឿងអ្វីខ្លះកើតឡើងបើអាចរៀបរាប់លំអិតឲ្យខ្ញុំសម័យចាញ់ជារឿងណា ប៉ុន្តែខ្ញុំអត់អាចប្រាប់បានទាំងអស់ណាខ្ញុំប្រាប់បានតែខ្លះឧទាហរណ៍ថាក្នុងហឹងគេមានរបស់មួយឬក៏2 3ចឹងទៅសម្រាប់តតាំងទៅលើគ្រូមួយទៀតឧទាហរណ៍ថាគេមានពពួកជាប្រខាន់ជាដាវជាគោបាចឹងគេប្រើជាពពួកអស់ហ្នឹងមកធ្វើបាបខ្ញុំដូចគ្នាចាដូចថាគេប្រើគោបាចឹងទៅមកតាមព្យាបាទយើងហើយយើងក៏មានរបស់ដើម្បីការពារឲ្យគេចាញ់បានដូចគ្នាចាហើយអាហ្នឹងពេលខ្លះក៏ទប់អត់ចង់ជាប់ដែរពេលខ្លះដោយសារតែការហ្នឹងខ្ញុំនៅក្មេងដល់ពេលហើយរនាំងវាអត់សូវខ្លាំងដូចគេពេលខ្លះក៏ផ្លាតត្រូវខ្ញុំខ្លះដែរពេលខ្លះក៏ហើយនៅពេលដែលខ្ញុំដោះហើយសំដៅនៅពេលដែលខ្ញុំជួបជាមួយនឹងពួកគាត់អស់ហ្នឹងហើយខ្ញុំប្រឡំឡើងនឹងអត់សូវស្រួលខ្លួនទេរៀងអស់កម្លាំងរៀងបាក់កម្លាំងតែជាអត់សូវស្រួលខ្លួនកម្លាំងអត់សូវមូលទេចារហូតបានមួយថ្ងៃចឹងទៅបានលែងសើអីវិញណាចាហើយឧទាហរណ៍សំខាន់មកការគេប្រើគោបាតាមដែលខ្ញុំធ្លាប់ដឹងពេលគ្រូដែលគេប្រើមកលើខ្ញុំគេមានគោបា2ចាចឹងគោបាមួយសម្រាប់ប្រើមកធ្វើខ្ញុំឬក៏ធ្វើទៅលើសត្រូវមកខាងទៀតហើយសម្រាប់គោបាមួយទៀតសម្រាប់ការពារខ្លួនគេចឹងគេប្រើទាំងពីរឯងតែកាលណាប្រើទាំងពីរគ្រូនឹងមានគ្រោះថ្នាក់បើសិនចាញ់ភ្លាមគឺគ្រូនឹងគ្រោះថ្នាក់ភ្លាមចឹងនៅសល់មួយទៀតចឹងធម្មតាគោបាភិកច្រើនពេលដែលខ្ញុំដោះហើយខ្ញុំប្រកួតគ្នាខ្ញុំឈ្នះគេគឺគោបានោះគឺបកក្បាលទៅរកម្ចាស់ដើមនឹងចូលម្ចាស់ដើមនឹងធ្វើបាបម្ចាស់ដើមនឹងវិញមកចឹងហើយវាគេទុកការពារកន្លែងហ្នឹងណាចាចឹងហើយបានគេអត់ប្រើមកទាំងពីរហើយដោយពពួកក្បត់កោសំដៅមានគ្រូខ្លះប្រើពពួកក្បត់កោដូចគ្នាចា សុំទោសពាក្យថាម៉េច កំបិតកោ ពូស្គាល់អត់ អត់ថ្មី កំបិតកោសក់ អូបាទ ពេលគេបួសមិនកោសក់ បាទ ហ្នឹងយកកវិតហ្នឹងយកមកធ្វើហើយកវិតហ្នឹងមុតទៅណាចាយកមកហើយដល់ពេលហើយយើងក៏មានរបស់ដើម្បីឆាំងឲ្យទៅវិញហើយអាហ្នឹងពេលដែលខ្ញុំធ្វើប្រកួតគ្នាហ្នឹងណា
chàng te tưng vọt xì má chà đàoไปហើយវាប៉ះtưngហើយមកពេលខ្លះវានិមិត្តរបស់តែមួយឯងប៉ុន្តែវានិមិត្តទៅជារាប់រយរាប់ពាន់ដើមធ្វើឲ្យយើងបែកអារម្មណ៍បានណាចាពួកអស់ហ្នឹងបកកាយនិមិត្តមែនតើហើយដល់ពេលហើយនិមិត្តចឹងទៅគេមករកតែយើងមួយឯងហើយខ្ញុំពេលខ្លះរៀងថាអូច្រើនម៉េះតែដល់ពេលសួរលោកតាលោកយាយអត់ទេអានឹងមានតែមួយឯងចាចឹងហើយយើងក៏ប្រើបល័យបកបានន័យថាការពារប៉ុន្តែរបស់អ្នកណាអ្នកនឹងអ្នកទទួលហើយបូកផ្សំជាមួយនឹងវត្ថុដែលយើងមានដើម្បីការពារខ្លួនយើងប្រឆាំងទៅគេហៅថាប្រយុទ្ធគ្នាវាយគ្នាចាវាយចឹងទៅវិញហើយពេលខ្លះខ្ញុំវាយឧទាហរណ៍ថាវាយផ្ទាល់ខ្ញុំវាយផ្ទាល់អញ្ចឹងមិនមែនជាប្រើវត្ថុទៅប្រយោលគឺគេមកផ្ទាល់ខ្ញុំក៏ផ្ទាល់អញ្ចឹងហើយពេលខ្លះឧទាហរណ៍ថាជប់មានន័យថាម៉េចទៅគេមកផ្ទាល់ខ្ញុំក៏ផ្ទាល់បានន័យថាព្រលឹងរបស់យើងហ្នឹងគឺដកទៅប្រឈមមុខគ្នាហ្នឹងហ្មងមនុស្សឈរមួយមនុស្សហ្មងប៉ុន្តែគាត់ជាព្រលឹងចាហ្នឹងបែបហ្នឹងចាដល់ពេលហើយប្រយុទ្ធគ្នាដូចគេកាប់គ្នាអញ្ចឹងពូចាដល់ពេលខ្ញុំភ័យណាស់អញ្ចឹងទៅកាលហ្នឹងគេចាក់ខ្ញុំមកកវិតចំកន្លែងនេះចាខ្ញុំចុកតរយៈពេលមួយខែជាងទើបខ្ញុំព្យាបាលខ្លួនខ្ញុំជាវិញចាចុកពើខ្លាំងមែនទែនហើយអាពុកកវិតអស់ហ្នឹងសិតតែពឹសរបស់ពឹសគេប្រើប្រសិទ្ធិភាគច្រើនគេប្រសិទ្ធិជាមួយពឹសពោះជាមួយនឹងវត្ថុនេះវត្ថុនោះតាមតែគេក្បួនគេខ្ញុំអត់សូវដឹងដែរចាហើយយើងរំទៅរៀងបបាក់ដែរកាលនឹងហើយម៉ាក់ខ្ញុំថាចេះកូនឯងអត់អីណាថាម៉ាក់គេចាក់ខ្ញុំចង់មកកវិតទៅពោះគាត់ថាមិនអីប៉ុន្តែជ័យកូនឯងមើលព្យាបាលខ្លួនឯងទៅក៏ប្រហែសហើយគាត់ថាថ្ងៃក្រោយកុំផែសចឹងប្រយ័ត្នផងហើយខ្ញុំគាត់ថាចាអត់អីទេវាយើងក៏ព្យាបាលតាមហ្នឹងហើយញ៉ាំថ្នាំញ៉ាំអីរាប់ខែទៅបានព្យាបាលដូចយើងយកកវិតមកចាក់ឆៅចឹងអាពូបានឈាមដូចគ្នាមុតដូចគ្នាចឹងតែគាត់សម្បកខាងក្រៅមុតទេអត់ទេគាត់ស្នាមជួមប៉ុន្តែសម្បកខាងក្នុងគឺឈាមអូយខ្ញុំដូចពងមើលកុនអញ្ចឹងខ្ញុំពងព្យាយាមខ្ញុំឃើញរូបភាពហ្នឹងដែរអូសាហាវរត់ថ្នាក់ហ្នឹងណោះរឿងទាំងអស់ហ្នឹងគឺមានពិតណោះចាពិតខ្ញុំអ្នកជួបផ្ទាល់ចាដល់ពេលខ្ញុំជួបផ្ទាល់ខ្ញុំគាត់ថាវាជាធម្មតាយើងធ្លាប់ជួបប៉ុន្តែដល់ពេលនិយាយម្នាក់នឹងបោកអញទេដោយរបៀបជួមដូចយើងរត់បុកជាងហើយយើងមកជួមសាច់ទាំងដុំអញ្ចឹងអាពូរបៀបអញ្ចឹងណាប៉ុន្តែអត់ឃើញឈាមអត់ឃើញអីគ្រាន់ជួមប៉ុន្តែជាព្រលឹងគឺឃើញឈាមចឹងទៅយើងក៏រុំថ្នាំរុំអីចឹងណារុំបានដូចខ្ញុំប្រាប់មិញចឹងក៏បាត់វិញចឹងទៅករណីដែលខ្ញុំចាប់អារម្មណ៍នៅលើពាក្យមួយនៅពេលដែលសុកមីលមានប្រសាសន៍ថាហត់បុកខ្សែសមាលឺពឹងលឺអីចឹងណាលឺតែឯងទេឬក៏អ្នកផ្ទះទាំងអស់លឺទាំងអស់តែខ្ញុំមានកាមេរ៉ាលឺដូចគ្នាថតជាប់នៅក្នុងកាមេរ៉ាទៀតចាទ្វាអង្គើចាទ្វាអង្គើដូចគ្នាសូម្បីតម៉ាក់ខ្ញុំក៏លឺដូចគ្នាខ្ញុំអធិស្ឋានសុកមីលបងប្អូនប្រហែលនាក់ខ្ញុំបងប្អូន4នាក់ចានៅក្នុងផ្ទះទាំងមូលសមាជិកប្រហែលនាក់ច្រើនអ្នកដែរពូខ្ញុំអត់បានរាប់ផងខ្ញុំមិនដឹងពួកគាត់ខ្ញុំមានអារម្មណ៍ថាខ្ញុំមិនដឹងពួកគាត់ព្រោះសុកមីលម្នាក់ឯងតែអ្នកឃើញហើយអ្នកផ្សេងទៀតឮតែសំឡេងឃើញតែទ្វារអង្គើអូយដោយបងខ្ញុំគាត់អត់នៅក្រៅមួយខ្ញុំទេគាត់នៅបន្ទប់អញ្ចឹងឮតាមអ្នកឮតាមពេលខ្លះអាសកម្មភាពអញ្ចឹងឮតែអ្នកឈ្ងឺក៏ដូចម៉ាក់ខ្ញុំជាមួយនឹងប៉ារបស់ខ្ញុំឯងអញ្ចឹងបងខ្ញុំក៏អត់សូវដឹងទេគាត់អត់សូវដឹងទេចាអញ្ចឹងបានតែបើគាត់អង្គុយលេងហ្គេមគាត់លេងហ្គេមអត់មានដឹងខ្យល់អីអញ្ចឹងទៅគាត់នៅលើចង់មិនដឹងហើយបន្ទប់បិទចិត្តអស់ហ្នឹងហើយគាត់បើកសំឡេងលឺមិនលឺចាអូហើយរន្ធត់ការដែលលឺពូដូចមនុស្សរត់បុកទ្វារអញ្ចឹងមកផាំងហើយចាប់ដើមអង្គរទាំងដល់ថ្នាក់អ្នកចិត្តខាងគេចេញមកមើលគេស្មានរឿងមានរឿងអីហើយតែខ្ញុំមានច្រក2ច្រកមុខនិងច្រកក្រោយលឺទាំងសងខាងលឺទាំងមុខទាំងក្រោយហើយច្រកដែលលឺខ្លាំងជាងគេគឺច្រកមុខចាច្រកក្រោយអត់សូវលឺទេ
ខ្លាំងជាងគេគឺច្រកមុខដោយសារតែពូបានឃើញហើយហឹងរបស់ខ្ញុំនៅខាងមុខចា យកខ្ញុំធ្វើ reference ទៀតអរគុណ ចា បាទ ហ្នឹងហើយដល់ពេលហើយក៏បានមកគេចង់ទម្លុះគឺគេរកកន្លែងណាចិត្តហើយចាគេមិនទៅកន្លែងឆ្ងាយទេ អូបាទហើយទិសដៅរបស់គេគឺនៅអាសនៈរបស់យើងតែម្ដ ចា ង នៅអាសនៈ សុំសួរបន្ថែមទៀត ចា នៅពេលដែលតទល់គ្នាសុកមីលគេងដកព្រលឹងទៅតទល់ឬក៏អង្គុយនៅក្នុងសមាទៅតទល់ ដោយថាតតែខ្ញុំធ្វើកិច្ចបាទខ្ញុំអង្គុយនៅក្នុងសមាធ្វើធ្វើកិច្ចតទល់ជាមួយគេប៉ុន្តែដោយថាពេលធម្មតាខ្ញុំអត់ធ្វើកិច្ចទេគឺខ្ញុំគេងនៅក្នុងបន្ទប់ប៉ុន្តែបន្ទប់របស់ខ្ញុំគឺព័ទ្ធសមាចិត្តអស់ហើយចាវាប្រៀបស្មើដូចហឹងអញ្ចឹងដូចកន្លែងជាងគេអញ្ចឹងចា ខ្ញុំសួររបៀបល្ងងចុះណាខ្ញុំចង់ដឹងមែនតើឥឡូវឧទាហរណ៍ទៅចែយើងពងព្យាបាលយើងថាអូយប់ហ្នឹងគ្រូមកហើយ ចា អាហ្នឹងយើងអង្គុយនៅក្នុងសមាយើង ចា ចុះអាមានអាថ្ងៃខ្លះដែលយើងអត់ដឹងថាគេមកអត់ណាអញ្ចឹងអូខ្ញុំទៅគេងនៅក្នុងបន្ទប់សិនគេងស្ដាប់ចម្រៀងអីសិនយប់ហ្នឹងបដ ாய் អាហ្នឹងមិនទៅ រត់មកហឹងភ្លាមចា អាហ្នឹងយើងដឹង snow ពីចង្ងាយហ៎ ចាអាចថាពាក់កណ្ដាលដូចថាគេមកដល់ពាក់កណ្ដាលផ្លូវអញ្ចឹងយើងដឹងហ្នឹងរត់ទៅហឹងភ្លាមហើយជួនកាលស្ងាត់ជ្រាបពូស្ងាត់ជ្រាបហើយតមកដល់ខ្លួនបានយើងទៅដឹងថាអូគេមករត់ទៅភ្លាមហ្មងណាហើយពេលកំពុងតែរត់ហ្នឹងរត់បដាគឺថានឹងសោតបដាអីផងហើយយើងរបៀបស្លន់ណាពូរបៀបថាពូដឹងអីក្មេងចាមិនដូចមនុស្សចាស់ហ៊ាននឹងថឹងណាយើងក្មេងធ្វើអីហ៊ានបញ្ញាប់ណាសោតផងអីផងទៅហើយគ្រាន់ថាសំណាងឲ្យហឹងខ្ញុំហើយនឹងបន្ទប់ខ្ញុំអត់ឆ្ងាយគ្នារត់ដល់ហឹងហ្នឹងចាប់ផ្ដើមធ្វើកិច្ចភ្លាមការពារភ្លាមដោះភ្លាមនឹងហ្មងចា ជីវិតជាគ្រូពិតជាអត់ស្រួលមែន ហើយបើពូនិយាយកន្លែងនេះខ្ញុំសុំកាត់ជាមួយនឹងពូមីងមួយចំនួនណាគាត់ពីច្រើនខ្ញុំលេងវីដេអូចាគាត់ comment ថាអ្នកគ្រូធ្វើមិនបានមានអ្នកថាខ្ញុំចង់ធ្វើដូចអ្នកគ្រូដែរខ្ញុំចង់ធ្វើដូចចែដែរខ្ញុំ recommend ថាកុំអីល្អជាងព្រោះអីបើសិនយើងជួបជាខ្ញុំទើបដឹងថាវាពិបាកខ្លាំងប៉ុណ្ណាវាវេទនាខ្លាំងប៉ុណ្ណាហើយវាអត់ស្រួលដូចយើងឃើញទេសបកក្រៅពេលខ្លះយើងកំពុងតែគេងឯងសបកក្រៅគេឃើញយើងគេងធម្មតាប៉ុន្តែខាងក្នុងបានដឹងថាវេទនាប៉ុណ្ណាព្រលឹងយើងរូបយើងគេងប៉ុន្តែព្រលឹងយើងអត់បានគេងជាមួយអញ្ចឹងពេលខ្លះងើបមកងុយទេងុយគេងដូចមនុស្សគេងអត់ឆ្អែតអញ្ចឹងណា ខ្ញុំយល់វាហាក់ដូចជាខ្ញុំឃើញឡានស្ពណ៌អញ្ចឹងណាអូចង់បានឡានស្ពណ៌ហ្នឹងប៉ុន្តែអាអ្នកមានឡានស្ពណ៌ហ្មងត្រូវថែទាំរបៀបមិនប្រេងម៉ាស៊ីនថ្លៃប៉ុណ្ណាខូចម៉ាស៊ីនអីត្រូវបិទកន្លែងណាអីកន្លែងណាវាស្មុគស្មាញបែបហ្នឹងត្រូវហ៎ សឹងតែលើសហ្នឹងទៀត បាទអញ្ចឹងសង្ឃឹមថាបងប្អូនកន្លែងហ្នឹងមេត្តាយល់ព្រោះខ្ញុំអត់ចង់ទេអរគុណខ្ញុំចង់អញ្ជើញតែខ្ញុំអត់ចង់ទេ ចា តោះយើងមានសាច់រឿងអីបន្ថែមទេដែលអាចចែករំលែកបាន ពាក់ព័ន្ធជាមួយនឹងរឿងមួយទៀតខ្ញុំចង់លើកនិយាយដែរខ្ញុំធ្លាប់ដោះបងស្រីម្នាក់គាត់នឹងមុនដំបូងអត់ជឿទេព្រោះគាត់ពេទ្យគាត់ដុកទ័រចាគាត់អត់ជឿទេនៅលើរឿងទាំងអស់ហ្នឹងតែចង់បញ្ចប់គាត់ជាអ្នកទទួលអ្នកធ្វើគាត់តាមការពិតគេមិនមែនធ្វើគាត់ទេគេធ្វើទៅលើម៉ាក់ប៉ារបស់គាត់ដោយសារតែម៉ាក់ប៉ារបស់គាត់ជាម្ចាស់ចំនួនជាមួយនឹងម្នាក់ហ្នឹងដល់ពេលធ្វើគេអត់ត្រូវ ចំនួនទៅលើអ្វីដែរអាចលំអិតបាននេះ ព្រំដីឆ្លោះទៅលើព្រំដីទៅដើមដីគ្នាចាដល់ពេលហើយក៏គេធ្វើមកលើប៉ាគាត់ប៉ុន្តែប៉ាគាត់អត់ត្រូវអីប៉ាគាត់មានអ្នកថែរក្សាដល់ពេលហើយក៏អត់ត្រូវប៉ាគាត់បែរទៅជាត្រូវគាត់ជាមួយនឹងបងស្រីរបស់គាត់ម្នាក់ទៀតប៉ុន្តែពីរអ្នកហ្នឹងគឺគាត់ខ្លាំងជាងគេឡើងបាត់បង់សតិធ្វើឡើងបាត់បង់សតិមនុស្សមានកូនមានប្តីត្រឹមត្រូវបែរទៅជាបាត់បង់សតិលែងដឹងអីទាំងអស់តែជាស្មឹកនិយាយលែងដឹងអីនិយាយលែងកើតហើយគាត់ចង់ញ៉ាំអីអញ្ចឹងណាគាត់គូរូបដាក់ឲ្យបងប្រុសគាត់ទៅទិញឲ្យគាត់ញ៉ាំជាអត់កើតទេគាត់គូជារូបសេជាអក្សរវិញហើយមកអញ្ចឹងទៅបានញ៉ាំបានអញ្ចឹងទៅហើយដល់ពេលយូរជាងហ្នឹងអានេះសមាជិកគ្រួសារគាត់អ្នកប្រាប់ខ្ញុំណាចាយូរបានមករយៈអញ្ចឹងទៅញ៉ាំលែងកើតហ្មង
dây có lạnh cát nhâm có lạnh cát đó thế nè bó hột tạ sáng bánh trâu một តែចង់ខ្លាយជាមនុស្សរុក្ខជាតិបាត់ហើយហ្នឹង ចាប៉ុន្តែពេលខ្លះដើរបានធម្មតាពេលខ្លះនិយាយបានធម្មតាពេលខ្លះដើរបានធម្មតា ដូចគេបើកឲ្យមកឈឹបមកឈឹប ចាដូចគេមកឈប់ចឹងពេលខ្លះទៅស្លុយចឹងទៅពេលខ្លះដើរធម្មតាពេលខ្លះគេឲ្យដូចមនុស្សឈើពុតចឹងពូ យល់ ចាដូចបេះដាក់ចឹងហើយដល់ពេលហើយបញ្ចុកហើយពេលខ្លះក៏ឈែឡើងមកវិញចារហូតដល់ពេលដែលគាត់មកដោះនៅកន្លែងខ្ញុំហ្នឹងដល់តំណថាសំបីតាថ្នាំសំបីតាមលូតែខ្ញុំធ្វើកិច្ចឲ្យគាត់ញ៉ាំអត់កើតទៀតយើងរួមទៅមីងម្នាក់ហ្នឹងបានស្រោចតែទឹកឯងពេលស្រោចទឹកណាដេកស្រោចមិនមែនអង្គុយដោយអ៊ំពូមីងស្រោចទេណាចាគេស្រោចចឹងទៅស្រោចខ្ញុំស្រោចមីងហ្នឹងស្រោចយូរឧទាហរណ៍ថាខ្ញុំធ្លាប់ស្រោចគេ10នាទីខ្ញុំស្រោចអីទាំង1ម៉ោងកន្លះ ហេតុអ្វី ចង់ឲ្យគាត់ឃើញប្រសិទ្ធភាពភ្លាមចា1ម៉ោងកន្លះចឹងទៅតតែគាត់ងើបកើតងើបអង្គុយកើតបានជាងឈប់ហើយ1ម៉ោងកន្លះហ្នឹងមិនមែនថាអូយស្រោចតែទឹកអត់សូត្រគេថាសូត្រចង់បាយពពុះមាត់ឯងចាសូត្ររហូតតតែគាត់នឹងងើបមកអង្គុយនិយាយបានធម្មតាប៉ុន្តែអត់តន់ជាដាច់ធំហ្នឹងឯណាគាត់តែងើបមកនិយាយបានគាត់បើហើយអាចញ៉ាំបានមីងហ្នឹងមើលលឿនជាងមីងវគ្គមិញណាមីងវគ្គមិញបានមើលយូរមីងហ្នឹងមើលលឿនឯងគាត់មើលភ្លាមអាចឃើញប្រសិទ្ធភាពភ្លាមហើយអាចញ៉ាំបានអីបានទាំងអស់ហើយក៏បានទៅផ្ទះចឹងទៅដល់ពេលទៅផ្ទះស្រាប់តែមកដល់ស្អែកឡើងមកដល់ហឹងម្ដងទៀតជួបគ្នាម្ដងទៀតដូចដើម3ដងខ្ញុំចាប់ផ្ដើមឆ្ងល់ហើយខ្ញុំក៏បានឲ្យពូមីងគាត់ថតផ្ទះមកហើយខ្ញុំក៏មើលផ្ទះហ្នឹងខ្ញុំមើលទៅជុំផ្ទះនេះសិតតែអមនុស្សមិនមែនជាខ្មោចទេណាពូសិតតែអមនុស្សហ្មង មានន័យថាមិនតែមិនមែនជាខ្មោចតែជាអមនុស្ស បានន័យថាពូខ្មោចជាមួយនឹងពពួកអមនុស្សខុសគ្នាចាពួកអមនុស្សខ្លាំងជាងខ្មោចចារបៀបចង់ចូលជាអីវិញណាចាហើយដីហ្នឹងសួរថាហេតុអីបានអញ្ចឹងដីហ្នឹងពីមុនមកបុរីហ្នឹងគេយកជាភ្នោខ្មោច អូសង់លើភ្នោខ្មោច កន្លែងគេកប់សពឈូសឆាយមកធ្វើបុរីហើយគាត់នៅកន្លែងហ្នឹងចាហើយសុទ្ធតែពពួកខ្លាំងហើយអត់សូវមានខ្មោចទេនៅហ្នឹងសុទ្ធតែពពួកអមនុស្ស ពពួកខ្លាំងអាចបញ្ជាក់ពីសន្តានបានទេ អាចជាពពួកចូលជាពួកបើបានថាជាថ្មិលចាជាពពួកព្រាយតែជាបិសាចសុទ្ធតែអញ្ចឹងវិញអត់សូវមានខ្មោចទេគេថាពួកចាំកន្លែងណាចាវារាប់សិបឆ្នាំទៅវាវិវត្តទៅមុខរហូតណាពួកអស់ហ្នឹងចាហើយដល់ពេលហើយខ្ញុំក៏បានទៅធ្វើកិច្ចនៅផ្ទះហ្នឹងនៅពេលដែលខ្ញុំទៅធ្វើកិច្ចនៅផ្ទះហ្នឹងខ្ញុំចាប់ផ្ដើមធ្វើពិធីដល់វគ្គមួយខ្ញុំធ្វើពិធីខាបណាខាងក្រោមអត់សូវអីទេដល់ពេលខ្ញុំឡើងទៅដល់ជាន់លើហ្មងអស់ចាប់ផ្ដើមលេងគ្នានៅជាន់លើហ្នឹងមកហើយជាន់លើហ្នឹងគឺអត់មានអីទេមានតែអវ៉ាន់ដែលពួកគាត់នឹងទុកចោលប៉ុន្តែបែរទៅជាពួកអស់ហ្នឹងនៅជាន់លើហ្នឹងហើយវាសន្ធប់ទៅលើផ្ទះហ្នឹងមកហើយការដែលសន្ធប់មិនមែនតែពពួកដែលនៅចាំនៅហ្នឹងហ្មងទេមានតែពួកដែលជាអំពើដែលគេបានធ្វើមកលើគ្រួសារហ្នឹងដូចគ្នាហើយអ្នកដែលធ្វើកូនហ្នឹងចាធ្វើក្របដណ្ដប់ធ្វើឲ្យគ្រួសារហ្នឹងមានបញ្ហាឆ្លោះតតែងគ្នាគ្មានណាគេនៅកើតទេចាមានតែអ្នកជំងឺហ្នឹងជាមួយនឹងបងប្រុសគាត់2នាក់ម៉ាក់ប៉ារបស់គាត់ជាមួយនឹងកូនគាត់2នាក់គេពីហ្នឹងគេនៅតែផ្សេងទាំងអស់គ្មានណាគេនៅជាមួយទេគេថានៅអត់សុខចានៅចាំមានបញ្ហាជឿឈឺហើយរបស់កូនប្រុសគាត់វិញណាកូនទូចប្រហែលអាចនិយាយបានថា5-6 ខែយំរាល់យប់ចាយំរាល់យប់ហើយតែយំហើយយំមកគាំងតតាគាត់ធ្លាប់និយាយប្រាប់ខ្ញុំថាកាលហ្នឹងតតែអញ្ជើញលោកសង្ឃមក
ប្រោះព្រំឲ្យកូននឹងចងស្មាឲ្យកូននឹងបានកូននឹងលែងអីបានកូននឹងលែងសើយំណាតែនៅតែយំដូចគ្នារហូតដល់ពេលដែលជួបខ្ញុំនឹងចាំខ្ញុំចាប់ផ្ដើមផ្ដាច់ឲ្យកូននឹងហើយក៏លែងឲ្យគេមកផ្លាច់កូននឹងបានអញ្ចឹងទៅក៏កូននឹងឈប់យំអញ្ចឹងទៅហើយពេលដែលដោះខ្ញុំធ្លាប់ដោះផ្ទះគេផ្ទះខ្លះដោះត្រឹមតែ1ម៉ោង1ម៉ោងខ្លះអីណាប៉ុន្តែផ្ទះគាត់នឹងមិនជាធំទេប៉ុន្តែដោះឡើងពី3ម៉ោងចាយូរព្រោះខ្ញុំនៅខាបមកកន្លែងវាយូរត្រឹមតែខាបមកបានត្រឹមតែលេងសល់គ្នាបានយូររយៈពេលយូរខ្លាំងមែនទែនសម្រាប់ការដែលខ្ញុំដោះផ្ទះគាត់នឹងរហូតដល់ថ្ងៃបន្ទាប់មកចាប់ផ្ដើមដោះទៅចាប់ផ្ដើមធូរហើយគាត់នឹងតាមការពិតគាត់នឹងមើលលឿនប៉ុន្តែខ្ញុំក៏បានមើលគាត់ជាហើយគាត់ក៏បានពាក់ខ្សែប៉ុន្តែខ្ញុំក៏ប្រាប់ថាខ្សែរបស់ខ្ញុំអត់ដូចខ្សែគ្រូគេមួយចំនួនទេខ្សែរបស់ខ្ញុំត្រូវមានដំណមហើយគឺវាយក្បាលវាយខ្នងដើរក្រុមស្នួរហើយនឹងមានហាមជារបស់សត្វដូចជាសត្វឆ្កែដូចជាអីចឹងណាចាដល់ពេលហើយគាត់នឹងហើយមួយទៀតខ្ញុំថាដែលសារតែអ្នកជំងឺហ្នឹងឈឺធ្ងន់ហើយយូរវាចូលលក្ខណៈថាវាធ្ងន់ខ្លាំងមែនតើចឹងខ្ញុំហាមតំណមថាកុំឲ្យគាត់នឹងពិបាកចិត្តកុំឲ្យអ្នកណាធ្វើបាបគាត់ផ្លូវចិត្តឲ្យគាត់យំរយៈពេល3ឆ្នាំហើយកុំឲ្យគាត់លើកអវ៉ាន់អីធ្ងន់មែនតើតែថ្ងៃមួយជាអកុសលប៉ារបស់គាត់នឹងមកពីក្រៅផឹកស្វឹងឲ្យខ្នងគាត់ដឺក្តារខ្នងហើយទៅប្រពន្ធហ្នឹងតែជាម្ដាយរបស់អ្នកជំងឺហ្នឹងថាចេះថ្ងៃមិនវាយខ្នងកូនចឹងវាយខ្នងហើយមកវាយក្បាលទៀតដល់ពេលហើយថាថ្ងៃមិនវាយខ្នងកូនហ្នឹងចឹងឪពុកហ្នឹងដឹងថាម៉េចគេនិយាយបែបប្រមាថគេនិយាយបោជ្រុលចឹងមិនសេផ្លាកដាក់ពយូងកហ្នឹងថាហាមវាយខ្នងអញសិននិយាយចឹងដល់ពេលហើយកូនហ្នឹងចាប់ផ្ដើមមកស្រួលខ្លួនវាដាច់សីមាចារបូតសីមាហើយចាប់ផ្ដើមមកស្រួលខ្លួនក៏មកហឹងខ្ញុំក៏ឃើញចឹងខ្ញុំក៏ប្រាប់ថាអ្នកជំងឺនេះខុសតំណមមីងកូនមីងអញខុសតំណមមានធ្វើអីឲ្យខុសតំណមមកគាត់ក៏ប្រាប់តាមតាណាដែលខ្ញុំរៀបរាប់មិញចឹងដល់ពេលហើយខ្ញុំថាចឹងអ៊ំប្រុសស្អែកត្រូវតែមកសុំកម្មាទោសនៅហឹងតែអ៊ំប្រុសហ្នឹងរបៀបទៅជាប្រមាថឡើងដឹងគុណណាតែជាប្រមាថវិញថាខ្ញុំរវល់ហើយស្អែកខ្ញុំទៅវត្តនេះទៅវត្តនោះចឹងទៅខ្ញុំក៏យកថាចឹងពូស្អែកទៅសិនទៅប៉ុន្តែខាងស្អែកត្រូវតែមកឲ្យបានណាកុំយូរប្រយ័ត្នគ្រោះថ្នាក់កូនណាហើយតែគ្រោះថ្នាក់ខ្ញុំរត់កើតទេចាដល់ពេលហើយគេនៅតែបន្តការដើរលេងអត់មកតាមដែលខ្ញុំណាត់ទេរហូតបានចូលចិត្ត10ថ្ងៃក្រោយមកបានគេមកសុំកម្មាទោសហើយខ្ញុំថាពូបាច់មកល្អជាងកូននឹងមើលលែងជីហើយរបៀបទៅជាប្រមាណលោកតាលោកយាយគាត់ខឹងណាចាដល់ពេលហើយខ្ញុំថាកូននឹងតាមតាណាពូខ្ញុំមើលលែងជាខ្ញុំលែងទទួលមើលខ្ញុំក៏រៀបកណ្ដាលឲ្យវិញចាដល់ពេលហើយកូននឹងឈឺដូចដើមមើលលែងជាធ្វើអីក៏លែងជុលហើយខ្ញុំថាខ្ញុំក៏នៅតែអត់ដាច់ចិត្តចឹងខ្ញុំរៀបកណ្ដាលឲ្យមែនប៉ុន្តែខ្ញុំឲ្យថ្នាំយកទៅប្រើអត់ជុលរឿងដំណំនឹងមួយគឺបើថាយើងខុសហើយបបាក់នឹងកែមែនតើហើយបើថាយើងខុសភ្លាមយើងដឹងខ្លួនយើងមកកម្មាទោសភ្លាមអានឹងវាអត់អីណាប៉ុន្តែបើថាធ្វើដូចច្រឹកដូចគាត់ចឹងណាគេក៏ខឹងដែរតែមិនបាច់ថាអស់លោកដែលគាត់ជាអ្នកសច្ចាំងទេតែខ្ញុំជាមនុស្សធម្មតាក៏ខ្ញុំមានអារម្មណ៍ថាស្ងាក់ចិត្តរៀងអន់ចិត្តជាមួយដែរចាអញ្ចឹងសម្រាប់សម្រួលមកតើអ្នកគ្រូពេទ្យហ្នឹងបែបណាដែរឥឡូវហ្នឹងនៅធម្មតានៅដូចមុនចឹងតែគ្រាន់រៀងធូរវាមិនជាដាច់ចាដោយសារតែខ្ញុំបញ្ឈប់ការមើលគាត់ឯងសុំសួរដូចឆោតសម្រាប់ឪពុករបស់គាត់តែអ្នកគ្រូយល់ថាការប្រមាថនេះកើតឡើងដោយសារតែខ្លួនគាត់
ឬក៏កើតឡើងដោយសារអ្វីផ្សេង សម្រាប់ខ្ញុំថាមិនមែនជាខ្លួនគាត់ទេចាព្រោះអីគាត់មនុស្សជឿឲ្យគ្រប់ខ្ញុំមែនតែនមិនគួរណាទៅជាធ្វើជារបបែបហ្នឹងពេលដែលគាត់អត់ទាន់រឿងហ្នឹងអត់ទាន់បញ្ហាហ្នឹងគាត់មកដល់ហឹងថ្វាយបង្គំហឹងគ្រប់អត់ទាស់ហ្មងមកគ្រួសារហ្នឹងគឺគាត់ហ្នឹងឯងអ្នកគ្រប់ខ្លាំងជាងគេប៉ុន្តែប្រហែលទៅជាគាត់ប្រមាថអាហ្នឹងអាចថាពួកអស់ហ្នឹងវាធ្វើអានោះបានធ្វើនេះចាធ្វើរបៀបទៅជាធ្វើឲ្យខូចដល់ណោមចា វាជាសំណួររបស់ខ្ញុំបន្ទាប់ទៀតហើយ ចា មូលហេតុដោយសារតែនៅពេលដែលមានចំនួនព្រំដីគេតាំងចិត្តធ្វើឪពុកទេ ចា តែឡងចូលកូនដោយសារតែឪពុកមានអ្នកថែរក្សា ចា ប៉ុន្តែហេតុអ្វីកលៈទេសៈមួយនេះទៅជាត្រូវឪពុកវិញ អានេះខ្ញុំរៀងពិបាកនិយាយដែរប៉ុន្តែខ្ញុំអាចនិយាយបានថាចេះគេចាប់ផ្ដើមលេងឈ្នះ ក្នុងករណីបែបណាទើបចាប់ផ្ដើមលេងឈ្នះបើយើងអ្នកទទួលបន្ទុកព្យាបាល អានេះបានន័យថាគេចាប់ផ្ដើមធម្មតាចង់និយាយថាយាយពូខ្ញុំសុំកាត់វិញថាខ្ញុំមិនមែនព្យាបាលពូទេខ្ញុំព្យាបាលកូនគាត់អញ្ចឹងខ្ញុំអត់បានមើលគាត់ទេខ្ញុំព្យាបាលកូននេះវិញអញ្ចឹងហើយហេតុអីបានអាចនឹងរឿងហ្នឹងដោយសារតែជារួមទៅពូនឹងអាចនឹងពាក់ព័ន្ធជាមួយនឹងកន្លែងគាត់អត់សូវគ្រប់កន្លែងគាត់ណាដល់ពេលហើយមកវឹងហ្នឹងគាត់ថាគាត់ដើរលេងច្រើនឬគាត់និយាយប្រពន្ធគាត់និយាយថាដើរលេងច្រើនដល់ពេលហើយកន្លែងអីលេងសូវគ្រប់លេងសូវអីវាតែជាខ្សោយអញ្ចឹងគេប្របាក់បានហើយចាទៅជាក្របបានតិចត្រូវគាត់ផ្លាត់ចា ខ្ញុំសាកសម័យទស្សនភាពមួយហ្នឹងណាតើអាចទេអានេះបើខ្ញុំក្នុងនាមមួយដែលថាសុកមីលជាអ្នកវាយប្រហារខ្ញុំវិញឧទាហរណ៍ក្នុងសាច់រឿងមួយហ្នឹងណា ចា តើអាចទេដែលថាអូខ្ញុំមើលសុកមីលមើលឃើញថាខ្ញុំមានអ្នកថែរក្សាអញ្ចឹងធ្វើអត់បានទេទៅឡងត្រូវកូនឥឡូវនេះមានគ្រូម្នាក់ទៀតពងតែព្យាបាលកូនហ្នឹងហើយអញ្ចឹងសុកមីលកំពុងតែសម្លឹងថាតើអ្នកណាដែលនៅជុំវិញខ្លួនខ្ញុំដែលមិនមែននៅក្នុងក្រុមគ្រួសារហ្នឹងអាចពវក់ខ្ញុំបានតើករណីហ្នឹងអាចកើតឡើងទេ អាចកាត់ឡើងដែរចាអាចកាត់ឡើងដូចថាមានអ្នកចាក់រុកអញ្ចឹងទៅជាធ្វើឲ្យគេចាក់រុកអីអញ្ចឹងដោយកាលហ្នឹងប្អូនស្រីជីដូនមួយអ្នកនិយាយឲ្យទៅជាខូចរឿងវិញណាចាទៅជាមានបញ្ហាអញ្ចឹងចាតាមហេតុហ្នឹងមុនដំបូងគឺប្អូនស្រីបន្ទាប់មកបានអំផុសម្នាក់ហ្នឹងចាបានធ្វើឲ្យខូចរឿងហ្នឹងចា តន់នៅពេលដែលសុកមីលប្រើពាក្យថាអមនុស្សខុសពីខ្មោច ចា ខ្ញុំចូលចិត្តណាស់ខ្ញុំចូលដល់ស៊ីជម្រៅឯណាពេលដែលសុកមីលប្រើប្រាស់ពាក្យថាសន្ធប់ខ្ញុំចង់ដឹងពីកែវផ្នែកគ្រូខ្ញុំវាអត់ដែលមានឱកាសបានសួរពាក្យហ្នឹងណាពាក្យថាសន្ធប់តើរូបរាងបែបណាដែលគេហៅថាសន្ធប់ហ្នឹង យូរទៅរូបរាងធំខ្លាំងធំទ្វេបងនិយាយពីប្រែតធំជាងប្រែតទៀតចាមិនមែនស្គមហើយខ្ពស់ទេណាគឺមានទ្វងធំខ្ពស់មានអំណាចចាមានអំណាចខ្លាំងអញ្ចឹងហើយបានយូរទៅពួកនេះហ្នឹងគឺមានអាចនិយាយបានថាមានបនប៉ុន្តែចិត្តជាមីចាបានខ្លាយទៅជាពពួកអត់ល្អអញ្ចឹងមានទាំងពពួកយៈពពួកកន្ធប់វាបែងចែកផ្សេងវាដូចគ្នាហើយរត់ខុសគ្នាដូចគ្នាហើយរូបកាយក៏ខុសគ្នាដូចគ្នាប៉ុន្តែពួកគាត់ហ្នឹងក៏និមិត្តទៅជារូបស្អាតបានដែរណាពេលខ្លះនិមិត្តទៅជារូបទេវតាចាព្រោះអីដើមកំណត់ដំបូងគឺមកពីទេវតាច្រើនចាដូចជាពពួកគេហៅថាគាត់ខ្វះតាមឲ្យជំហានទៀតឡើងដល់គេហៅថាទេវតាជាន់ខ្ពស់ប៉ុន្តែគាត់មានចិត្តឆ្លៀននេះគេហៅថាចិត្តជាមានៅកលេសនៅឡើយចានៅកលេសចឹងហើយវាទៅផ្លាត់ចឹងចាបានគាត់កាត់ទៅជាបែបហ្នឹងហើយទៅជួនកាលចឹងទៅធ្វើបាបគេធ្វើបាបឯងចឹងចា អញ្ចឹងសន្ធប់ពាក្យថាសន្ធប់នៅពេលដែលយើងឃើញយើងដឹងថាកន្លែងហ្នឹងត្រូវបានគេសន្ធប់មានន័យថាគ្រាន់តែគេឈរនៅកន្លែងហ្នឹងទេហើយគេមានរឹតទេតែប៉ុណ្្នឹងទេឬក៏ឃើញខ្ញុំសម័យណាគ្របផ្ទះហ្នឹងឧទាហរណ៍អញ្ចឹងចេះរួមទៅរបៀបថាមិនមែនប្រើដៃក្របទេពូគេប្រើជាដូចរនាំងណារនាំងមកសន្ធប់យកមក
មិនមែនប្រើដៃទៅហូបផ្ទះហ្នឹងឯងអត់ទេចាប្រើកម្លាំងណាកម្លាំងខ្មៅក្របផ្ទះហ្នឹងយកមក បើក្នុងកៅភ្នែកពីគ្រូវិញមានន័យថាដូចជាផ្ទះទាំងមូលត្រូវបានកណាត់ពណ៌ខ្មៅមួយគ្របពីលើត្បូង ចាបែបហ្នឹង អូ របៀបជាអញ្ចឹងណា ចា៎ យល់ហើយអញ្ចឹងកើតឆ្ងល់ទៀតហើយផ្ទះមួយហ្នឹងត្រូវបានសាងសង់នៅលើភ្នូ ចា ប្រភេទពួកអមនុស្សទាំងអស់នោះគឺជាលំនៅដើមដែលដើមហេតុចេញពីភ្នូហ្នឹង ចា បាទអាចកើតទៅជាទេវតាហើយតែភ្លាំងភ្លាត់ទៅកើតជាពួកហ្នឹងវិញ សុំទោសវាមិនមែនតែពពួកកន្លែងជាភ្នូហ្នឹងទេបានន័យថាពួកគាត់ហ្នឹងមុននឹងមានភ្នូហ្នឹងទៀត ម្ចាស់ដីដើមតែម្ដង ចាដើមហ្មងដើមនឹងមុនភ្នូហ្នឹងទៀត តែមានតែផ្ទះគាត់ទេដែលត្រូវបានអមនុស្សទាំងអស់នោះសន្ធប់ឬក៏គ្រប់ផ្ទះទាំងអស់ មកបរិវេណមកទំហំបុរីហ្នឹងចាប៉ុន្តែគាត់តែគាត់វាខ្លាំងជាងគេដោយសារតែវាច្រើនតង់ចាអញ្ចឹងហើយវាខ្លាំងជាងគេអញ្ចឹងទៅចា យល់បាទ ចាវាទៅជាបញ្ហាខ្លាំងជាងគេជាងឯងណា យល់ ហើយតែហ្នឹងឯងណាគេចូលគាត់បានទេអ្នកចិត្តខាងគាត់ចូលអត់បានទេចូលចេញមកវិញឈឺមក វាពួកអស់ហ្នឹងវាធ្វើបាបអាហ្នឹងក៏គេហៅថាគ្របដូចគ្នាចាគ្របធ្វើឲ្យឈឺនេះឈឺនោះចឹងណា មុននេះសុមីលបានមានប្រសាសន៍ថាខាប ចា នៅពេលដែលខាបយកប្រឡែងណាខ្ញុំសួរដូចឆោតណា មុនដំបូងខ្ញុំខាបមកអញ្ចឹងខ្ញុំប្រឡែងនិតក្រុមហឹងរបស់ខ្ញុំចាមុនដំបូងខ្ញុំមានអវ៉ាន់ជាផ្លូវក្នុងហ្នឹងណាចាខ្ញុំចាប់ហើយខ្ញុំដាក់ចូលកន្លែងហ្នឹងសិនតមកបានខ្ញុំយកផ្ទះតមកបានសុំឲ្យលោកតាលោកយាយដាក់ក្រុមហឹងហើយក្នុងមួយខែម្ដងថ្ងៃពេញបរមីលោកតាលោកយាយយកពួកគេហ្នឹងនៅពេលដែលគាត់ទៅសមាធិនៅភ្នំយកពួកគេហ្នឹងទៅកន្លែងភ្នំដើម្បីឲ្យទៅសមាធិមួយពួកគាត់ ឲ្យគិតល្អវិញ ចា៎ ផ្លាស់ប្ដូរគំនិត ចា វិញ ឲ្យទៅជាកិនល្អទៅជាតាំងសិលកាន់បនចឹងទៅថ្ងៃណាមួយតាមផលបនផលកម្មរបស់ពួកគាត់ឲ្យទៅចាប់ជាតិទទួលផលកម្មណាកុំឲ្យនៅជាប់ចំពាក់ជាមួយពួកអស់ហ្នឹងទៀតចា ធ្វើឲ្យខ្ញុំបែកគណិតថាចំចឹងនៅក្រុមហឹងមានប្រមាណទៅ ខ្ញុំលេះទៅហើយខ្ញុំនិយាយលេងអូបាទ បើនិយាយកន្លែងនេះសូមបបែកនិយាយមួយទៀតរឿងអ៊ំជាគ្រូខ្លះរើហឹងណាបើគ្រូធម្មតាតែបើគ្រូធម្មតាមិនសូវទេប៉ុន្តែបើគ្រូដោះគាត់ច្រើនដោះគេណាហឹងនេះម្ដងរៀបទៅនេះម្ដងរៀបទៅនោះម្ដងរៀបទៅនោះអត់ទៀងជាកន្លែងណាមួយខ្ញុំអត់រីកមិនឲ្យទេនឹងមានបញ្ហាថ្ងៃណាមួយជាពិសេសហឹងរៀបរាប់ឆ្នាំហើយយើងទៅរើបែកសីមាចង់ពួកខ្មោចដែលនៅក្រោមសីមាហ្នឹងគេខឹងគេអាចនឹងមកធ្វើបាបគ្រូហ្នឹងព្រោះអីលែងមានអីសង្កត់ផ្ទះលែងមានអីការពារលែងមានអីគ្រប់គ្រងពួកខ្មោចហ្នឹងណាតែជាធ្វើបាបវិញបាទ ខ្ញុំដកដង្ហើមធំនេះដោយសារតែស្មុគស្មាញខ្លាំងមែនតើ ចាចឹងហើយបានគេតារៀបហឹងហើយគឺនៅកន្លែងណាកន្លែងហ្នឹងពេលច្រើនណាអ៊ំពូមីងថាចេះអូនអ្នកគ្រូផ្ទះហ្នឹងអ្នកគ្រូជួលគេមែនហើយអញ្ចឹងអ្នកគ្រូដូរកន្លែងអត់ខ្ញុំថាខ្ញុំមិនដូរទេកន្លែងហឹងខ្ញុំនៅទីណាគឺខ្ញុំនៅទីហ្នឹងអញ្ចឹងខ្ញុំមិនដូរទេព្រោះអីខ្ញុំខ្លាចជួបបញ្ហាដូចអញ្ចឹងណាហើយតាមដែលលោកតាលោកយាយប្រាប់គឺហឹងនៅទីណារៀបទៅហ្នឹងអស់មួយជីវិតចារហូតដល់តែខ្ញុំស្លាប់រហូតដល់តែយើងទៅទោះបីខ្ញុំស្លាប់ក៏មិនអាចរើបានណាចា ស្មុគស្មាញណាស់អាជីពជាគ្រូតើមានសាច់រឿងអ្វីបន្ថែមទេ ដោយខ្ញុំសូមលើករឿងរបស់មីងម្នាក់គាត់ជាអ្នកជំងឺរបស់ខ្ញុំដូចគ្នាកាលហ្នឹងគាត់ឃើញខ្ញុំតាម social media ដែរគាត់បានយកម៉ាក់របស់គាត់អូសុំទោសមុនដំបូងគាត់មកព្យាបាលខ្លួនឯង គាត់មានអាការៈបែបណាទើបគាត់រត់មហោខ្ញុំកម្រហេតុអ្វីមិនខ្ញុំសួរអញ្ចឹងបុគ្គលដែលមានជំងឺកម្រថាខ្លួនឯងឈឺណាស់ ចា
រឿងអបិយជំនឿទៀតណាកាន់តែបកែកដាច់ញ៉ាញហ្មងត្រូវតែមានដើមហេតុមួយ គាត់ហ្នឹងចេះតែចេះគាត់ទៅសួរខ្លួនខ្មោចចេះតែលងគាត់ហើយគាត់ធ្វើការអីមួយចេះតែបរាជ័យមានបញ្ហាដូចមានអីមករាំងស្ទះអញ្ចឹងជប់គ្រប់បញ្ហាទាំងអស់ហ្មងហើយបើឈឺខ្មោចសុំទោសមិនរបៀបថាមានអីរត់ពេញសាច់គៀលទៅជាចុកទៅជាពើតចឹងហើយពេលខ្លះទៅជាងួយគេងឆ្លប់ចឹងទៅណាចាដល់ពេលហើយគាត់ហ្នឹងក៏មកមើលសិនគាត់អត់រៀបរាប់ប្រាប់ទេគាត់មើលហើយខ្ញុំក៏ប្រាប់ថាអូនអ្នកនេះធ្វើគាត់ហើយគេធ្វើហ្នឹងជាប្រភេទអំពើអីចឹងទៅដល់ពេលហើយ ជាប្រភេទអំពើអីដែរ បង្អាប់ហើយក៏លាយជាមួយនឹងឈឺតិចតួចដែរ បង្អាប់ ចាអំពើបង្អាប់ហ្នឹងគេធ្វើឲ្យមនុស្សជំនាញខ្លួនគាត់ហ្នឹង ស្អ អ ប់ ត់ចូលចិត្តគាត់ ហឹម ចាបញ្ហាបរាជ័យសឹងគ្រប់រឿងណាចារបៀបចឹងហើយដល់ពេលហើយក៏បានដោះហើយគាត់ធ្វើការអីមួយចាប់ផ្ដើមរៀងខ្វាន់បើជាងមុនហើយអាការដែលគាត់ឈឺហ្នឹងឡើងអីវិញហើយដល់ពេលហើយថ្ងៃបន្ទាប់មកគាត់ក៏ដាច់ចិត្តយកម៉ាក់របស់គាត់មកមើលម៉ាក់របស់គាត់ហ្នឹងពេលខ្លះទៅឆ្លោះមួយគាត់អត់ហេតុផលគាត់ថាម៉ាក់គាត់ហ្នឹងខ្មោចចេញខ្មោចចូលចាខ្មោចចេញខ្មោចចូលម្ដងល្អម្ដងចេះម្ដងចុះហើយម៉ាក់គាត់ហ្នឹងឈឺហើយពេលដែលខ្មោចចូលមិនមែនជាម៉ាក់គាត់ទេគាត់ដឹងថាមិនមែនជាម៉ាក់គាត់ដល់ពេលមកដោះចឹងទៅមើលទៅគាត់ឃើញទៅអំពើហើយអ្នកធ្វើហ្នឹងជាមួយគ្នាហ្នឹងជាមួយម្ដាយកូនរបៀបថាអ្នកធ្វើហ្នឹងធ្វើទាំងម្ដាយធ្វើទាំងកូនដល់ពេលហើយនៅពេលដោះហ្នឹងក៏ដល់វគ្គស្រោចទឹកខ្មោចឡើងបាំងខ្ញុំក៏សួរខ្ញុំក៏ជីកឬជីកគល់ខ្ញុំឆ្ងល់ខ្ញុំចង់ដឹងខ្ញុំក៏សួរថាតើអ្នកណាគេអ្នកថប់ប្រើមកអ្នកណាគេអ្នកបញ្ជាហើយអ្នកឯងជាអ្វីហើយមកពីណាតំបន់ប្រភពដើមមកពីណាគាត់ថាពពួកអមនុស្សហ្នឹងថាចែខ្ញុំវានិយាយមុនដំបូងវានិយាយថាអញព្រាយអ្នកនេះធ្វើអីចឹងណាហើយដល់ពេលហើយខ្ញុំថាហើយគ្មានសិទ្ធនិយាយជាមួយអញថាអញទេបានមានសិទ្ធហើយទៅវាក៏បានបដូរមកខ្ញុំអីចឹងហើយក៏ប្រាប់ថាអ្នកនេះអ្នកធ្វើហើយអ្នកធ្វើគាត់គឺជាបងស្រីរបស់ម៉ាក់របស់គាត់បង្កើតអ្នកធ្វើហើយអ្នកគិតខ្លួនមែនតើគាត់ថាហាមីងហ្នឹងមកសុំលុយខ្ញុំរហូតហើយយកលុយហ្នឹងទៅធ្វើខ្ញុំចាហើយដល់ពេលហើយថតមានទាំងคลิปវីដេអូមានទាំងអីទៀតចឹងចាដល់ពេលហើយក៏ដឹងចឹងទៅគាត់ក៏ប្រាប់ហេតុការណ៍នៅពេលបញ្ចប់សាច់រឿងហើយដល់ពេលថ្ងៃក្រោយគាត់បានសួយទឹកម្ដងទៀតព្រាយឡើងម្ដងទៀតអាព្រាយចាស់ហ្នឹងយកចេញបានហើយប៉ុន្តែនៅព្រាយមួយទៀតប៉ុន្តែជាប្រភេទព្រាយកន្ទុំខៀវចាអត់និយាយអីទេសួរអីក៏អត់ឆ្លើយអត់កើតប៊ីបើដូចក្មេងមានដៃចឹងពូហើយដល់ពេលហើយលំមួខ្មោចព្រាយកន្ទុំខៀវហ្នឹងអត់មានរបៀបឆ្អឹងដូចបាក់ចឹងដើរអត់កើតទេគ្រាន់តែចូលពប់ខ្លួននឹងដេកមកដេកទៅជាលំមួដូចពស់រុំចឹងណាចាដល់ពេលហើយខ្ញុំសួរថាឯហ្នឹងអីគេវាអត់ឆ្លើយវានិយាយលឺទៅជាធ្ងោហើយសំឡេងទៅជាក្លួចហើយពពួកអស់ហ្នឹងគេប្រើទៅលើកម្មវិធីមួយដូចថាសែនព្រេនអីចឹងចាដល់ពេលហើយអាហ្នឹងច្រើនគេប្រើទៅលើ Snap ប៉ុន្តែបែរទៅជាអ្នកនេះហ្នឹងគេប្រើមកធ្វើគាត់វិញចាហើយដល់ពេលហើយនិយាយដូចខ្ញុំប្រាប់មិញហ្នឹងនិយាយអត់កើតទៅជាលំមួតតែធ្វើឲ្យដើមហ្នឹងដកដូចមនុស្សដាច់ខ្យល់ចឹងដើមហ្នឹងដកដូចមនុស្សដាច់ខ្យល់សឺរបៀបចឹងចាដល់ពេលហើយក៏ខ្ញុំខ្ជិលតបែច្រើនខ្ញុំក៏ថាពួកវាអត់ចេញនិយាយអត់កើតហ្នឹងចាហើយដល់ពេលហើយខ្ញុំក៏ខាប់ចេញបោះចូលកំហឹងហ្មងទៅហើយត្រឹមខាប់បានណាយូចាយពេលចង់10នាទីជាងព្រោះអីវាដូចស្អិតនៅក្នុងខ្លួនអញ្ចឹងខាប់ត្រឹមតបាន
trong thậpនាទីជាងបានខាប់បានហើយគាត់តែខាប់ចេញភ្លាមតាំងហឹងហ្នឹងតាំងហឹងរបស់គាត់ដែលមានព្រាចូលមិញណាគាត់ខាប់ចេញភ្លាមស្លាប់ភ្លាមហ្នឹងមកឡើងស្លាប់ទៅឡើងដឹងមកហើយពេលខ្លះវិញណាចាប់ពីរឿងហ្នឹងពេលខ្លះមកអង្គុយខ្ញុំឲ្យអង្គុយញ៉ាំលូអញ្ចឹងទៅថ្មែកហ្នឹងសន្លឹងមើលកូនគាត់តាមស្លក់កូនគាត់ហ្មងតាមស្លក់ហើយដល់ពេលហើយគាត់ហ្នឹងគាត់មានថាមិនដែរតែកូនហ្នឹងថាអញ្ចឹងមិនម៉ែស្លក់ខ្ញុំអញ្ចឹងហើយមិនម៉ែអញទេគាត់ណាថាហើយមិនម៉ែអញទេហើយដល់ពេលហើយគាត់នឹងថាហើយមិនម៉ែអញដឹងថាឯណាគេបាត់ហើយចាគាត់ចេញច្រឹកមកអញដឹងបាត់ហើយព្រោះម៉ែអញអត់ចេះស្លក់អញទេម៉ែអញអត់មានធ្វើច្រឹកចឹងមួយអញទេដល់ពេលទៅដល់ផ្ទះឡើងដល់កង់3ខ្មោចឡើងបាំងខ្មោចផ្សេងឡើងបាំងឆ្លោះគ្នាថ្ងៃមិនយកអញមកមើលចឹងចាថ្ងៃឈប់យកអញមកទៀតនិយាយចឹងប៉ុន្តែបដូរសំឡេងមិនមែនជាសំឡេងម្ដាយរបស់គាត់ហ្នឹងសន្លត់កូននឹងគំរាមចឹងចេះមួយចុះពីរចឹងទៅហើយមិញហ្នឹងគាត់ហ្នឹងក៏លយទៀតម៉េចទៅក្បាលថ្ងៃមែនអញយកម៉ែអញមកបានម៉ែអញតារបៀបឆ្លោះមួយខ្មោចហ្មងឆ្លោះតទៅដល់ទេដល់ពេលថ្ងៃបន្ទាប់មកពេលស្រោចទឹកឲ្យតែស្រោចឡើងហ្មងដល់ពេលថ្ងៃបន្ទាប់ហ្នឹងស្រោចមកខ្មោចហ្នឹងឡើងប៉ុន្តែជាខ្មោចធម្មតាហើយសួរខ្ញុំក៏បានជីករឹសសួរកន្លែងមួយថាក្នុងខ្លួនហ្នឹងមានព្រលឹងអត់ព្រលឹងរបស់រូបដើមហ្នឹងអត់ទេអត់មានទេចាំបានន័យថាគ្រូហ្នឹងគេខាប់ព្រលឹងគាត់ហ្នឹងរាប់ឆ្នាំហើយ6ឆ្នាំហើយ ព្រលឹងធំ ចាព្រលឹងធំហ្នឹងគឺ6ឆ្នាំបាត់ហើយទៅសល់តែព្រលឹងតូចជាមួយនឹងខ្មោចចាដល់ពេលហើយចឹងពពួកអស់ហ្នឹងវាគ្រប់គ្រងដល់ពេលដឹងកូនគាត់និយាយថាម៉េចកូនគាត់និយាយតែហាចឹងអញ6ឆ្នាំហ្នឹងនៅមួយខ្មោចទេចឹងមិនម៉ែអញចូលចាហើយដល់ពេលហើយគាត់ថាចឹងតាបានម៉ែអញជើផ្លាយទៅហើយបើហឹងវិញណាគ្រាន់តែដកមកភ្លាមស្រាលអស់លីងហ្មងតែគាត់នឹងរបៀបធ្លាប់តែដូចមានអីស្មុគស្មាញអញ្ចឹងតែគាត់មានអាសនៈចាមានអាសនៈហ្នឹងទៅគាត់ចេះតែរៀបឲ្យជាដល់ពេលរៀបឲ្យជាមិនរៀបឲ្យជាឲ្យរៀបឲ្យខ្មោចនៅចាដល់ពេលហើយវាទៅជាកលុកកឆាតែគាត់នឹងហើយដល់ពេលដកទៅខ្លួនគាត់នឹងក៏ធូរដូចគ្នាហើយមើលបានគាត់នឹងមើលបាន 3-4-5 ថ្ងៃក៏ជាចឹងទៅហើយបោកន្លែងមួយទៀតអានេះអ្នកផ្សេងណាខ្ញុំទៅដោះផ្ទះនៅទីរួមខេត្តកំពង់ឆ្នាំងនៅទីរួមខេត្តមកតែគាត់នឹងជាពេទ្យបើជាពេទ្យទៀតណាចាបើជាពេទ្យគាត់នឹងមុនដំបូងមកមើលសិនមកមើលហើយខ្ញុំថាតែនឹងមានបញ្ហាដល់ខ្ញុំទៅដល់ផ្ទាល់ខ្ញុំថាអូតែនេះមិនធម្មតាចាខ្ញុំថាពូតែនឹងពីមុនមកមានដងអត់គាត់ថាមាន3ជ្រុងនៅនឹងមួយនៅទៅនេះមួយនៅទៅនោះមួយដង3ចាដង3នៅក្នុងប្លង់តែមួយដល់ពេលហើយខ្ញុំដោះកន្លែងហ្នឹងហើយខ្ញុំក៏ដើរទៅផ្ទះមួយទៀតនៅខាងក្រោយខ្ញុំគ្រាន់គឺជុំជាតែនេះដឹងហៅគ្រូម៉ាននេះត្រមដល់ខ្ញុំទៅសល់កដាហ្នឹងសុទ្ធតែខ្វែងជើងក្អែកគ្រាន់តែឃើញហើយខ្ញុំនឹងថាអូមែនហៅគ្រូតែខ្ញុំមួយទេចង់10 20នាក់អីដឹងដល់ពេលហើយខ្ញុំឃើញចឹងខ្ញុំក៏ថាដើមហេតុតវងមកពីតសនេះជាមួយនឹងអណ្ដូងហើយកន្លែងហ្នឹងអត់ល្អហើយខ្ញុំធ្វើពិធីខ្ញុំទៅប៉ះនៅតសហ្នឹងសសធុងកដាហ្នឹងគាត់ប៉ះភ្លាមពូដឹងចេញអីអត់សត្វកាជៀវចាជីវប៉គាត់ប៉ះភ្លាមផ្លាច់ចេញភ្លាមហ្មងចេញពីតសហ្នឹងតែម្ដងចាពីជីវចាប៉ុន្តែដល់ពេលម្ដងទៀតខ្ញុំមកទទួលក្រោយមកខ្ញុំសូត្រអីហើយខ្ញុំដកដៃហើយខ្ញុំខាប់ហើយខ្ញុំទៅប៉ះម្ដងទៀតក្អែកម្ដងប៉ុន្តែមិនមែនចេញពីសសរហ្នឹងទេចេញពីសសរជ្រុងមួយទៀតប៉ុន្តែខ្ញុំប៉ះសសរនឹងដូចគ្នា
ហើយដល់ពេលហើយខ្ញុំឆ្ងល់ខ្ញុំសួរថាចេះពូតសហ្នឹងពូយកឈើអីមកធ្វើប៉ុន្តែគាត់ថាតសអីទេតែខ្ញុំភ្លេចឈ្មោះបាត់ហើយណាចាប៉ុន្តែខ្ញុំក៏សួរទៅសួរជីករឹសតិចទៀតគាត់ក៏ថាចេះអ្នកគ្រូតសនេះពពុតសបុរាណការចំនួនពលពតគេតម្លាក់អាចខ្វាប់ពីលើមកតែគាត់នឹងឆេះប៉ុន្តែនៅសល់តសនឹងមួយអត់ឆេះទេគាត់តែរហើយគាត់ឃើញអញ្ចឹងគាត់គិតថាអូមានអ្នកថែរក្សាខ្លាំងគាត់យកមកធ្វើផ្ទះម្ដងទៀតហើយដល់ពេលយកមកធ្វើម្ដងទៀតតែជាមានបញ្ហាអញ្ចឹងទៅហើយខ្ញុំប្រាប់អញ្ចឹងរឿងសាច់រឿងទាំងអស់ទៅដល់គាត់ក៏ដូចជាម៉ាក់របស់គាត់ហ្នឹងស្ដីឲ្យកូនគាត់ថាកូនឯងឃើញអត់ម៉ាក់ថាកុំឲ្យធ្វើនៅទៅនឹងកុំឲ្យធ្វើនៅនឹងកូនឯងនៅតែរឹងព្រោះម៉ាក់គាត់ដឹងសាច់រឿងនឹងច្បាស់ដឹងរឿងថានៅនឹងធ្វើតែអត់បានទេនៅអត់បានទេតែគាត់នឹងនៅតែរឹងធ្វើដល់ពេលហើយគាត់ក៏បានប្រាប់រឿងមួយថាអ្នកគ្រូដឹងមិនបានកន្លែងខ្ញុំស្ងាត់ទេខ្ញុំថាខ្ញុំដឹងហើយព្រោះវាមានបញ្ហាទាំងអស់ហ្នឹងដល់ពេលហើយគាត់ថាចេះខ្មោចលោអ្នកជំងឺពេលដែលមកគេនៅប៉ែតហ្នឹងគឺគេទៅវិញហើយគេថាចេះបានជប់មកទៀតឯងខ្មោចលោដូចគេនៅខេប៉ែតចឹងណាខ្មោចនៅតោងចឹងលោតសធប់លោតមកក៏ធប់យកមកក៏ធប់ពេលខ្លះមកច្របាច់កោបកាច់ភ្លាមហ្នឹងហ្មងចាហើយបើប៉ែតហ្នឹងវិញសតយន់មើលចង់ដូចជា14យន់ពេញទៅនឹងមកចាមកទៅពូដាក់យន់មឹងហើយការពីខ្មៅអត់ជាប់ទៀតហើយដល់ពេលហើយគាត់ហ្នឹងចេះឆ្ងល់ថាអញ្ចេះគាត់ហ្នឹងក៏សួរមកខ្ញុំវិញថាអ្នកគ្រូអាមិនបានកន្លែងខ្ញុំបែបតម្លៃវាទីផ្សារប៉ុណ្ណឹងហើយវាតាមធម្មតាហើយគេលក់ថ្លៃជាងខ្ញុំកន្លែងគេថ្លៃជាងខ្ញុំហើយនៅឆ្ងាយជាងខ្ញុំទៀតហើយគេទៅតែកន្លែងនោះអត់មកកន្លែងខ្ញុំចឹងថាគ្មានណាគេមកទេពូអើយមុំម៉ាក់ចាម្នាក់ខ្លាចខ្មោចអីគេបាក់ហ្មងគាត់ថាកន្លែងគាត់មើលព្យាបាលចឹងជាប៉ុន្តែគាត់ថាឡើងមានអ្នកមកហើយចាមិនមែនថ្លៃទេណាខ្មោចលងចាដូចម៉ាក់នឹងអីអ្នកណាគេទៅមកចាតាយើងនេះអីហ្នឹងគេទៅផងចាហើយដល់ពេលហើយក៏បានខ្ញុំក៏បានគាត់ក៏បានបងឲ្យខ្ញុំមើលប្រភពគាត់ប្រភពនៅមុខផ្ទះហ្នឹងខ្ញុំក៏ថាពូប្រភពនេះអត់មានអីសម្រាប់ត្រខាងក្រោមណារបៀបគេតាមបទគេអីគេរបៀបជាគ្រឹះហ่าពូជើងតាំងអីចឹងទៅចារបៀបជាគ្រឹះរបៀបជាអីចឹងទៅខ្ញុំថាប្រភពនេះអត់មានទេពូមិនមែនប្រភពហ្នឹងជើងវាអត់មានទេណាខាងក្រោមដីទៀតវាដូចនៅក្នុងដូងខ្ញុំក៏សួរទៅខ្ញុំថាពូជើងប្រភពនេះអត់មានអីសម្រាប់ត្រការពារអត់មានអីសម្រាប់ឲ្យងើបគាត់ថាអ្នកគ្រូនៅនឹងពីមុនដូងខ្ញុំថាហើយមិនមកធ្វើប្រភពនៅលើដូងខ្ញុំលុបឲ្យតាអ្នកគ្រូថាលុបក៏ដោយប៉ុន្តែវាជាដូងបុរាណហើយគាត់ថាកន្លែងគាត់ហ្នឹងនៅអត់ការទេតាំងពីគាត់នៅមកគ្រប់បញ្ហាវិញហើយរកស៊ីគាត់ហ៊ានតាំងពីស្រុកក្រៅមករៀនស្រុកក្រៅចប់ស្រុកក្រៅមកធ្វើការនៅស្រុកខ្មែរអស់លេងមកពីអ្នកប្តីប្រពន្ធហ្នឹងអស់ទៅរហូតដល់ខ្ញុំក៏ថាចេះពូចាំសម្ដីខ្ញុំទុកការដែលខ្ញុំធ្វើកិច្ចនេះខ្ញុំធ្លាប់ធ្វើគេបាត់មួយជីវិតបាត់រហូតលែងមានបញ្ហាទាំងអស់ប៉ុន្តែកន្លែងនេះថ្ងៃណាមួយនឹងកើតរឿងនឹងសារឡើងវិញហើយខ្ញុំថាអាចរយៈពេល2ឆ្នាំក្រោយមកមានបញ្ហានឹងដូចដើមវាអត់បានរហូតចាដល់ពេលហើយគាត់ថាធ្វើមកយកអ្នកគ្រូហើយខ្ញុំថាចេះពូតែរបស់ពូមិនមែនយកតែខ្ញុំមកមើលទេធ្លាប់គ្រូផ្សេងមកពូមានដែរចំណាំមើលអត់ថាពេលដែលមកធ្វើពិធីកិច្ចអីមួយបានតែមួយរយៈ
cứ hướng nâng langវិញខ្ញុំថាគាត់ក៏ថាចាបាទចឹងមែនពីអ្នកប្តីពុនណាចាគាត់ថាចឹងហើយខ្ញុំគាត់ថាបើពូចង់សុកកុំនៅកន្លែងហ្នឹងទៀតកុំនៅឯសោះព្រួយនេះគ្រាន់តែជាការជួយសម្រួលបានមួយរយៈធំទេហើយវាអត់យូរទៀតចឹងគាត់ក៏នៅតែរឹងរហូតដល់ចប់2ឆ្នាំហ្នឹងមានរឿងដូចដើមគាត់ក៏មកឲ្យខ្ញុំមើលម្ដងទៀតគាត់ឲ្យខ្ញុំមើលម្ដងទៀតហើយខ្ញុំក៏ប្រាប់ហេតុផលដូចដើមចឹងទៅគាត់ហ្នឹងក៏រើចេញពីកន្លែងហ្នឹងគាត់ទៅនៅកន្លែងថ្មីទៀតហើយក៏បានធ្វើកិច្ចពិធីម្ដងទៀតលែងអីមកចាគាត់ហ្នឹងក៏ចាប់ផ្ដើមរកស៊ីអីបានធម្មតាវិញចឹងហើយពេលខ្លះមិនមែនមកពីខ្មោចមកពីគេធ្វើអំពើទាំងអស់ឯងជួនកាលដូចបញ្ហាមិនអញ្ចឹងមកពីរឿងនេះផងរឿងនោះផងរឿងបុរាណផងអីចឹងទៅរឿងដងផងវាទៅជាលិចលងចាហើយបកកន្លែងខ្លះវាទៅជាមកផ្ទះហ្នឹងទៅជាដៅខ្ញុំសុំនិយាយរឿងមួយទៀតអ្នកជឿខ្ញុំទៅជួបប្រហែលថ្ងៃហ្នឹងដែរដោះនៅកន្លែងលក់របស់គាត់ប៉ុន្តែខ្ញុំអត់ទៅដល់កន្លែងទេប៉ុន្តែខ្ញុំគាត់ថតមកហើយខ្ញុំក៏ប្រាប់ទៅប៉ុន្តែអ៊ីហ្នឹងគាត់ដឹងគាត់មានអ្នកថែរក្សាប៉ុន្តែគាត់ដឹងចាហើយដល់ពេលហើយខ្ញុំក៏ថាមីងតែមីងហ្នឹងរបៀបទៅជាដៅដូចគេកប់ខ្មោចអញ្ចឹងចារបៀបជាដៅអញ្ចឹងហើយនៅហ្នឹងមីងរកស៊ីអីគាត់ឡើងដែរគាត់ថាចាចឹងមែនអ្នកគ្រូខ្ញុំធ្លាប់ដឹងខ្ញុំមានអ្នកថែរក្សាខ្ញុំប្រាប់អញ្ចឹងហើយខ្ញុំអង្គុយមើលគេមើលគឺឃើញបែបហ្នឹងមែននៅកន្លែងហ្នឹងមិនមែនរកដាក់តែខ្ញុំទេចាឃើញមកទិសហ្នឹងគាត់ជួលកន្លែងគេមកទិសហ្នឹងគឺទៅទាំងអស់មកជ្រុងហ្នឹងទៅទាំងអស់មកមិនមែនដាក់តែគាត់ទេណាមានបញ្ហាទាំងអស់ហើយថ្ងៃខ្លះខ្មោចឡើងចូលបាំងរូងចាដល់ពេលហើយគាត់ក៏បានថតកន្លែងហ្នឹងមានអ្នកតាមួយនៅកាន់ហ្នឹងអត់មានឃើញអ្នកតាទេឃើញតែពពុះខ្មោចពពុះអមនុស្សសុទ្ធហ្មងហើយដល់ពេលហើយគាត់ហ្នឹងក៏បានជួយខ្ញុំទៅដោះផ្ទះគាត់ដោះខ្លួនគាត់ហើយណាបានទៅដោះផ្ទះហើយទៅគាត់មានឪពុករបស់គាត់មួយតែឈឺស្លាប់មកជំនាញខ្លួនតែអត់កាត់អីអត់កាត់ទាំងអស់ប៉ុន្តែគាត់ក៏បានសុំទឹកមុនយកទៅឲ្យគាត់យកទៅឲ្យឪពុកគាត់ភាសាឲ្យងូតដើររួចបែរគេលែងទទួលមើលប៉ុន្តែដើររួចដោយសារតែឪពុកគាត់ហ្នឹងមិនមែនឈឺដោយសាររោគបែរណាឈឺដោយសារអំពើដល់ពេលប្រើអាហ្នឹងហើយប្រើថ្នាំតែខ្ញុំឲ្យហ្នឹងដើររួចបានធម្មតាវិញហើយញ៉ាំបានទៀតអត់ដូចមុនណាហើយនៅពេលដែលខ្ញុំឡើងទៅដោះផ្ទះគាត់ហ្នឹងសែកខ្មោចសែកកៅតាពួកថ្មិលពពួកគ្រូប្រុសជាថ្មិលស្រែកមកវ៉ារបៀបអូយអានឹងបាក់ធ្វើសំឡេងដូចណាចាសែកគុំរៀមហ្មងហើយអ្នកធ្វើហ្នឹងជុំវិញផ្ទះគាត់អ្នកធ្វើហ្នឹងហើយផ្ទះហ្នឹងពីមុនមកពុកគាត់ដែលស្លាប់មកជំនាញខ្លួនហ្នឹងគឺជាគ្រូណាជាគ្រូប៉ុន្តែត្រូវគេបបាក់បានដោយសារតែរឿងរើហឹងណាចាដល់ពេលហើយក៏ត្រូវគេបបាក់បានហើយឪពុកហ្នឹងក៏ឈឺចឹងទៅហើយកូនហ្នឹងក៏ស្នងប៉ុន្តែកូនហ្នឹងអត់ព្រមទទួលដល់ពេលហើយក៏ប៉ុន្តែគាត់ដឹងច្រើនតែគាត់ធ្វើអីអត់បានដល់ពេលហើយខ្ញុំដោះចឹងទៅអាពួកអស់ហ្នឹងស្រែកមកគេលឺគ្រប់គ្នាហើយខ្ញុំថាមីងនៅជ្រុងនេះមានពួកថ្មិលមួយនៅកន្លែងហ្នឹងនៅគ្រប់គ្រងផ្ទះមីងនៅកន្លែងហ្នឹងព្រលឹងណោះចាព្រលឹងចាដល់ពេលហើយគាត់ថាចង់តាបើខ្ញុំចេះតែទៅកន្លែងហ្នឹងអត់កើតអ្នកគ្រូខ្ញុំទៅមកវិញទៅមកវិញទៅជាអត់ស្រួលខ្លួនណាហើយផ្ទះគាត់ហ្នឹងមានកាមេរ៉ាចាប់បានមកឃើញខ្មោចស្រស់ៗក្នុងកាមេរ៉ាហ្នឹងចាមុននឹងគាត់មកកន្លែងខ្ញុំហ្នឹងគាត់ឃើញខ្ញុំតាម social media ហ្នឹងដូចគ្នាហើយគាត់ឃើញនៅ clip មួយខ្ញុំថាកាមេរ៉ាអាចចាប់ខ្មោចបានចាដល់ពេលហើយក្នុងកាមេរ៉ាហ្នឹងគាត់ឃើញខ្មោចយកមកឲ្យខ្ញុំមើលហ្នឹងបានខ្ញុំទៅដោះផ្ទះហ្នឹងបានចាដល់ពេលហើយ
នាំគ្នាលូសំឡេងមនុស្សនឹងគ្រប់គ្នាហើយគាត់ខ្ញុំតែចេះមីងហឹងរបស់មីងធ្លាប់មានគេមកបបាក់ដល់កន្លែងគាត់ថាចាអ្នកគ្រូមានជាគ្រូកាលហ្នឹងគាត់ទៅដោះកន្លែងគ្រូហ្នឹងហើយពេលដែលគាត់ទៅហ្នឹងបងស្រីគាត់អ្នកទៅគេគាត់បានដឹងឯងហើយដល់ពេលយូរទៅបានបងស្រីហ្នឹងហៅគាត់ហ្នឹងទៅដូចគ្នាទៅហើយក៏បានអញ្ជើញគ្រូហ្នឹងមកផ្ទះគេយកដៃគោលមកដំគ្រប់តសគ្រប់ជើងតសហ្មងតសគាត់ហ្នឹងមានច្រើនណាដំគ្រប់ជើងតសហ្នឹងហើយគាត់ថាតាំងពីដំហ្នឹងមកគាត់មានបញ្ហាគាត់ក៏ឃើញអ្នកថែគាត់ហ្នឹងប្រាប់ឲ្យដកចេញដកឲ្យលឿនដល់ពេលដកហើយនៅសល់ជើងតសមួយទៀតដកអត់បានដកអត់កើតហ្មងជាប់នៅនឹងហ្មងហើយពូគិតមើលគ្រាន់តែដីធម្មតាវាជាប់ដល់ម្លឹងចាហើយអាផ្សេងហ្នឹងជាប់ដកមកបានទាំងអស់តែអាមួយហ្នឹងគាត់ដកអត់បានទុកដល់10ថ្ងៃតខ្ញុំហ្នឹងទៅដកចេញហើយពពួកដៃគោហ្នឹងមិនដៃគោល្អណាពូហើយគ្រូដល់ណាគេទៅយកដៃគោមកធ្វើអញ្ចឹងហើយដៃគោសុំតដៃគោមកឈូស ដៃគោមឈូស ចាហ្នឹងហើយអាហ្នឹងពពួកដៃគោមកឈូសយកមកដំហើយអាហ្នឹងណាគេមកធ្វើអញ្ចឹងអាលីលុតគេអស់ចាតែជាមានបញ្ហាអញ្ចឹងគាត់ក៏អ្នកថែសាហ្នឹងក៏ប្រាប់អញ្ចឹងទៅគាត់ក៏ដកអញ្ចឹងទៅគាត់ក៏ធូរប៉ុន្តែនៅតែមានបញ្ហាអញ្ចឹងរហូតតតែខ្ញុំទៅដល់ដកចេញមកគាត់ក៏លេងអីហើយក៏បានដោះផ្ទះហ្នឹងទៅក៏លេងអីវិញសូម្បីមកគាត់ហ្នឹងក៏ឈឺដូចគ្នាក៏ឈឺហើយតែគាត់ថាមកផ្ទះគាត់ហ្នឹងមានគាត់ជាមួយនឹងឪពុកគាត់ឈឺខ្លាំងជាងគេហើយឪពុកហ្នឹងឈឺដល់ណាស់ពីកាយមកយកភៀងខ្លួនដូចខ្ញុំប្រាប់មិនអញ្ចឹងចាតែសារតែចាញ់គេចាមុនដំបូងគឺគេសាក់ ខ្ញុំអត់យល់សាច់រឿងហ្នឹងខ្ញុំមានសំណួរតាក់ទិនមួយសាច់រឿងហ្នឹងទី1គ្រូដែលមកបំបាក់ហ្នឹងគឺជាគ្រូដែលបងស្រីគាត់ទៅចាទៅដើម្បីដោះអីគេ ដំអំពើ ហើយអ្នកណាអ្នកដាក់នៅក្នុងបងស្រីគាត់អ្នកផ្សេងទៀតតើ អ្នកផ្សេងទៀតអ្នកដែលនៅចិត្តផ្ទះគាត់ហ្នឹងអ្នកចិត្តខាងគៀកគ្នាហ្មងចា ហើយហេតុអ្វីបានគ្រូនឹងមកបំបាក់អញ្ចឹងចង់និយាយថាចេះបើទឹកសុកមីលអត់មានរឿងខ្ញុំអត់មានរឿងសុកមីលអត់មានសាច់រឿងណាប្រតិគ្នារឿងអីខ្ញុំមកត្រូវបំបាក់ អាហ្នឹងពូធម្មតារឿងគ្រូមួយតាប៉ះគ្នាតាដឹងថាអូបើគ្រូគេល្អគេមិនធ្វើអញ្ចឹងណាពូប៉ុន្តែគ្រូនេះវាមិនល្អចាដល់ពេលហើយឃើញអញ្ចឹងចង់ឈ្នះអញ្ចឹងទៅណាអាហ្នឹងចិត្តលើគេយើងបាក់ក្នុងការនិយាយដែរចាមនុស្សវាខុសគ្នាអត់ដូចគ្នា មុននឹងកើតហេតុហ្នឹងមុននឹងឪពុករបស់គាត់ឈឺខ្ញុំជឿជាក់ថាគាត់នៅជាគ្រូនៅឡើយទេ ចានៅជាគ្រូរលនៅជាគ្រូ តែគាត់គ្រូខាងផ្នែកអីគេដែរ ដោះ ចាដោះ ហើយគាត់អត់ដឹងទេគេចូលដល់ទេហើយ ចង់និយាយថាចេះពូគាត់ចាស់ហើយណាគាត់មិនមែននៅអាយុ50 60ណាគាត់ចិត្តមែនចិត្តអី81ដល់ពេលហើយគាត់វានៅត្រោមវាឈឺហើយមុននឹងម្នាក់ហ្នឹងមកផ្ដួលគាត់ហ្នឹងមានគេផ្សេងហ្នឹងមកផ្ដួលគាត់មកតង់ទៀតតែជាអ្នកចិត្តខាងក៏ដូចជាគ្រូនៅចិត្តហ្នឹងគេមកផ្ដួលគាត់គេមកបបាក់គាត់មកសារឲ្យដោយសារតែគាត់ចាស់ចាដល់ពេលចាស់ចឹងទៅអត់មានអីទៅទប់ទល់គេហើយឲ្យកូនស្នងក៏កូនហ្នឹងបដិសេធមិនស្នងទៀតអញ្ចឹងទៅមានបញ្ហាពុកហើយដល់ពេលហើយកូនហ្នឹងកូនស្រីច្បងហ្នឹងក៏បានទៅគ្រូហ្នឹងបានមកបបាក់មកតង់ទៀតចាហើយយករួមទៅឪពុកហ្នឹងទោះបីគាត់ចេះដោះប៉ុន្តែគាត់អត់សូវដឹងថាអូអ្នកនេះមកបំណងអីគាត់អត់សូវដឹងអត់មានអ្នកប្រាប់និយាយអត់បាននិយាយជាមួយគ្រូអត់បានប៉ុន្តែកូនស្រីគាត់មួយទៀតដែលគាត់ស្នងហ្នឹងអ្នកថែហ្នឹងទៅស្នងហ្នឹងគឺនិយាយបានដឹងឮដល់ពេលហើយគេហ្នឹងខំហាមដែរប៉ុន្តែបងស្រីហ្នឹងគេអត់ស្ដាប់ទៅជាមានបញ្ហាហ្នឹងបានគេបបាក់បានហ្នឹងចាគាត់តែគេបបាក់បានហ្នឹងហើយបានឪពុកគាត់ហ្នឹងចាប់ផ្ដើមស្លាប់មកជំនាញខ្លួនហ្នឹងចា បើខ្ញុំបកទៅលើដីពេទ្យវិញមានដង3 ចា ហើយម្ដាយរបស់គាត់ដឹងរឿងសោកដារបស់ដីហ្នឹង
ចា តើអាចរៀបរាប់ត្រួសបានទេព្រោះមុននឹងនិយាយជាប់គ្នាទៅខ្ញុំអត់បានកាត់ខ្ញុំអត់ហ៊ានកាត់ ចា បាទសវតាបដីហ្នឹងមិនទៅ និយាយរួមទៅដីហ្នឹងអាចនិយាយថាដីបុរាណហើយមានផ្ទះជំនាន់ពលពតណាពូចាដល់ពេលហើយមានគេប្រើជាពពួកអណ្ដូងហើយដីហ្នឹងដីបុរាណប៉ុន្តែមិនមែនជាដីសពដីភ្នូទេណាជាដីធម្មតាអញ្ចឹងណាតែគ្រាន់មានអណ្ដូងហើយអណ្ដូងហ្នឹងប្រវត្តិពីមុនមកក៏មិនធម្មតាដែរហើយដល់ពេលហើយ មានន័យថាមិនទៅមិនធម្មតា ធ្លាប់មានគេស្លាប់នៅអណ្ដូងហ្នឹង ច្រើន ចាហើយកាលហ្នឹងគេសម្លាប់ប៉ុលពតគឺកន្លែងហ្នឹងគឺខ្លាំងហើយចា បានន័យថាពលពតសម្រាប់ប្រជាជនបោះចូលដងហ្នឹង សម្លាប់នៅគៀកហ្នឹងជាប់ហ្នឹងអញ្ចឹងហើយដងហ្នឹងវាមានបញ្ហាញ៉ៃច្រើនជាងហ្នឹងទៀតដូចធ្លាប់មានបញ្ហាពពួកអ្នកតាគេដាក់អីទៅទៅហ្នឹងដល់ពេលហើយទៅជាមានបញ្ហាអញ្ចឹងហើយយន្តកន្លែងហ្នឹងគឺដីយន្តកន្លែងហ្នឹងដាក់ស្រាប់ទៀតដាក់ស្រាប់ណាចាហើយនៅអត់បានទេចាគ្មានណាគេនៅទេចាសូម្បីតែម្ដាយហ្នឹងគេអ្នកដឹងរឿងគេមិនហ៊ានទៅហ៊ានតែអ្នកអត់ដឹងអ្នកអត់ជឿតែ អូខេអរគុណច្រើនមែនទែនសម្រាប់ពេលវេលារបស់សុំមីលដោយឡែកបងប្អូនទាំងអស់គ្នាប្រកាសជាមានសំណួរថាមិនក៏ខ្ញុំនិយាយកាត់គាត់ច្រើនម៉េះជាការស្នើសុំរបស់គាត់ដែលឲ្យខ្ញុំសួរបើអត់សួរទេគឺគាត់ឆ្លើយមិនចេញទេទៅ ចា ចឹងហើយតែមិនខ្ញុំមានសំណួរច្រើនដើម្បីឲ្យគាត់និយាយចេញឲ្យអស់ក្នុងចិត្តរបស់បងប្អូនទាំងអស់គ្នាខ្ញុំអានគិតដឹងទេណាគិតដឹងប្រហែលត្រូវប្រហែលខុស ប៉ះចំសុកមីលគឺជាអ្នកដោះផ្ទាល់ ចា អ្នកតាំងពីអេពីសូតទី1មកខ្ញុំមានប្រិយមិត្តច្រើនតែដែលគាត់ comment មកគឺពួកគាត់អាចប្រស្រ័យជាមួយនឹងសាច់រឿងរបស់វាគ្មិននីមួយៗដែលបានជួបផ្ទះបានតាក់ទងអំពីអំពើតាក់ទងជាមួយនឹងខ្មោចតាមតាក់ទងជាមួយនឹងអីចឹងទៅក្នុងកលៈទេសៈក្នុងពេលបច្ចុប្បន្ននេះតើមានវិធីអ្វីការពារបាក់ធំបានដែរឬទេ ការការពារមានច្រើនចាប៉ុន្តែវាមិនបានទាំងអស់ទេណាចារឿងខ្លះក៏ខ្ញុំប្រាប់បានរឿងខ្លះខ្ញុំប្រាប់បានដែរ បាទយក ទីមួយយើងអាចហុកគេពាក់ខ្សែបានន័យថាពាក់ ឥឡូវចាស់ខ្ញុំលើកករណីឲ្យច្បាស់តិចយើងកុំនិយាយរឿងគ្រូ អូ ឥឡូវយើងដកគ្រូចេញសិន អូខេ ការពារបឋមឥឡូវឧទាហរណ៍ណាថាបុគ្គល A ហ្នឹងមានប្អូនជា B ហើយ B ហ្នឹងពងតែត្រូវអំពើហើយយើងឃើញខុសប្រក្តីហ៎តែអត់ដឹងថាអំពើឬខ្មោចតាមឬខ្មោចចូលអីទេអត់ដឹងទេដឹងតែថាប្អូនអញដូចខុសប្រក្តីតើគួរតែធ្វើបែបណាជាការសង្គ្រោះបាក់ធំព្រោះសង្គ្រោះពិតប្រាកដទៅរកពេទ្យដែរខ្ញុំយល់តែសង្គ្រោះបាក់ធំ អាហ្នឹងខ្ញុំរៀងបាក់ដែរតែសារតែខ្ញុំអត់សូវដឹងទេណាខ្ញុំដឹងតែព្យាបាលហ្មងបើថាសង្គ្រោះបឋមរៀងបបាក់តែអាចថាទី1បើសិនយើងមាននៅផ្ទះមានហឹងព្រះណាយើងអាចយកទឹកយកទៅកន្លែងព្រះហ្នឹងហើយសុំរិទ្ធនៃព្រះហ្នឹងសុំរិទ្ធនៃព្រះពុទ្ធដើម្បីឲ្យទឹកហ្នឹងមានរិទ្ធយកមកឲ្យគាត់ អាចពោលប្រូលនឹងបានទេ អានេះបើសិនខ្ញុំនិយាយទៅខុសសូមអធិស្ឋានមែនតើខ្ញុំព្រះករុណាសូមថ្វាយទឹកដល់ព្រះពុទ្ធព្រះអង្គអញ្ចឹងណាចាសូមជួយប្រសិទ្ធិសូមជួយឲ្យពរហើយយើងសូត្រអ្នកមោតសៈហ្នឹងអ្នកមោតសៈយើងចេះធម៌អីយើងសូត្រអញ្ចឹងហើយយើងសូត្រហើយយើងនឹកគុណអញ្ចឹងទៅហើយសូមឲ្យទឹកហ្នឹងជួយប្រោះព្រំសមាជិកខ្ញុំឈ្មោះអីអញ្ចឹងនិយាយឲ្យចំឈ្មោះចានិយាយឲ្យចំឈ្មោះអញ្ចឹងហើយយកទឹកហ្នឹងមកឲ្យគាត់ញ៉ាំចាហើយអញ្ចឹងទេយកទៅព្រោះលុបខ្លួនអីអញ្ចឹងហើយមួយទៀតដូចថាការពារផ្ទះយើងអាចយកជាទឹកមកផ្ទាល់ជាមួយនឹងកបិតប៉ុន្តែកបិតហ្នឹងត្រូវតែថ្មីត្រូវតែមុតយកមកដាក់ទឹកមកផ្ទាល់ហើយដាក់កបិតហ្នឹងផ្គងនៅផ្ទះហ្នឹងដើម្បីការពារចាហើយមួយទៀត ជប់បានតែផ្ដាល់ហើយកបាត់ហ្នឹងផ្គងផ្លែផ្គងអញ្ចឹងហ្មងដាក់នៅកន្លែងណា នៅកណ្ដាលផ្ទះ នៅកណ្ដាលផ្ទះ ចាចាហើយមួយទៀតបើយើងអត់មានអញ្ចឹងទេដាក់ចានមួយដាក់អំបិលតែមិនមែនជាអំបិលនេះណាអំបិលគ្រួស បើគ្រោះ ចាអំបិលគ្រួសហើយយើងយកក្រូច
ខូចសើច ចាក្រូចសើចហ្នឹងយកមក បាទ ចាដូចគ្នាចាពុះហើយជាចម្រិចតែកុំឲ្យដាច់មកអាចធ្វើបានហើយយើងដាក់ហើយយើងចង់ដាក់ទឹកអូបក៏បានដែរប៉ុន្តែអ្នកខ្លះគេមិនដាក់ទេហ្នឹងគ្រាន់តែឲ្យក្អូបប៉ុន្តែបើនេះហ្មងគេដាក់ចឹងហើយមានទាំងខ្ទឹមទៀតចាមានទាំងផ្លែសុំតោមើលខ្ទឹមចាខ្ទឹមសហ្នឹងដាក់នៅទៅនឹងហើយគេអាចដាក់ជាឈុងផ្ទះចាជាមាត់ទ្វារជាមាត់ទ្វារប៉ុន្តែជាកន្លែងឈុង យល់ ចាបានដូចគ្នាហើយមួយទៀតបើសិនយើងតែយើងអត់មានជាពពុទ្ធទេយើងមានទឹកមួយផ្តិលលាយជាមួយនឹងអំបិលក្រួសមួយក្តាប់ធំហើយហាន់ក្រូចឆ្មាជាបន្ទះអត់យកក្រូចសើចទេណាក្រូចឆ្មាយកក្រូចឆ្មាហាន់ជាបន្ទះហើយមើមខ្ទឹមពណ៌សយកមកវាយឲ្យម៉ត់ដាក់ចូលផែ6 កាពឹសហើយលាយចូលគ្នាមានបើយើងមានស្លឹកខ្ទឹមខ្ទឹមផ្លែញ៉ាំណា កទឹម ចា ស្លឹកខ្ទឹម បាទ ស្លឹកខ្ទឹមហ្នឹងយកមកដាក់ចូលហើយយើងកូរច្រចូលគ្នាហើយងូត ជាមួយនឹងទឹកក្តៅ អត់ទឹកក្តៅទេទឹកធម្មតាហ្នឹងចាហើយងូតឲ្យគាត់ចោះអាហ្នឹងក៏វាជួយសម្រួលបានខ្លះដែរ ចា៎ អូខេអរគុណច្រើនមែនតើសម្រាប់ពេលវេលាដ៏មានតម្លៃខ្ញុំជឿជាក់ថាបងប្អូនទាំងអស់គ្នាប្រកាសជាចង់ដឹងថាអូយតើហូអ្នកគ្រូនៅណាកុំបារម្ភអនុញ្ញាតឲ្យខ្ញុំបើកចំហទេ បានអត់អីទេ បាទខ្ញុំនឹងដាក់លេខទំនាក់ទំនងរបស់អ្នកគ្រូនៅក្នុង description ហើយនឹងទីតាំង map របស់គាត់ដាក់នៅក្នុង description តែម្ដងអញ្ចឹងកុំឲ្យបងប្អូន comment សួរថាតើហូននៅណាតើហូននៅណាសម្រាប់អ្នកដែលអាចខ្ញុំអាចចែករំលែកបានខ្ញុំនឹងចែករំលែកអេពីសូតមុនគេហាមផ្ដាច់មិនឲ្យខ្ញុំចែករំលែកខ្ញុំបានតែទទួលពាក្យស្ដីឲ្យរបស់បងប្អូនទាំងអស់គ្នាអត់មានជម្រើសទេជាពាក្យពេចន៍ចុងក្រោយតើសុមីលមានពាក្យពេចន៍អ្វីផ្ដាំទៅប្រិយមិត្ត សម្រាប់ពាក្យពេចន៍ចុងក្រោយខ្ញុំសូមផ្ដាំទៅដល់អំពូមីងបើមិនជឿសូមកុំប្រមាទហើយការជឿអ្វីមួយសូមដោយគិតពិចារណាចាហើយកុំជឿងប់ពេកជឿ50 បានហើយងប់ពេកអត់សូវល្អប្រហែលទេហើយថែរក្សាសុខភាពផងហើយក៏អរគុណដល់អំពូមីងទាំងគ្នាដែលបានទស្សនាវីដេអូនេះតាំងពីដើមរហូតដល់ចប់អរគុណ អរគុណមែនតើសម្រាប់ពេលវេលាដ៏មានតម្លៃដោយសុមីលជាគ្រូអាជីពជាអ្នកដោះផ្ដាំផ្ញើហើយកុំជឿខ្លាំងពេក50 បានហើយជឿអ្វីក៏ដោយជឿទៅលើបញ្ញាកុំឲ្យក្រុមគ្រួសារគ្រាន់តែក្តៅខ្លួនសោះអើយខ្មោចចូលអើយត្រូវអំពើ ហើយមួយទៀតខ្ញុំសុំកាត់ណា បាទ ប្រហែលថ្ងៃមុនណាគ្រូកូនខ្ញុំត្រូវអំពើគេមែនអាម៉េចបានវាទៅស្រឡាញ់ភេទដូចគ្នាកុំណា បាទ អាហ្នឹងក៏កុំដូចគ្នា បាទ គិតណាគិតឲ្យច្បាស់ហើយរឿងហ្នឹងមិនមែនជាការត្រូវអំពើ វាជារឿងធម្មជាតិរបស់គាត់ តែពេលខ្លះក៏មានវាភាគរយដែរត្រូវស្នេហ៍ក៏អាចស្រឡាញ់ដូចគ្នាដែរចាប៉ុន្តែកម្រ បាទ ចាតាំងពីខ្ញុំធ្លាប់ជួបមកដូចជា20នាក់អីជួបមួយដែលត្រូវស្នេហ៍ទៅស្រឡាញ់គេដាក់ស្នេហ៍យកហ្មង យល់ ចាតែភាគច្រើនគឺធម្មជាតិរបស់គាត់ បាទ ហ្នឹងខ្ញុំអធិស្ឋានមែនតើ បាទអញ្ចឹងហើយសង្ឃឹមថាបងប្អូនទាំងអស់គ្នាធ្វើអ្វីក៏ដោយពិចារណាឲ្យមែនតែនកុំគិតថាស្អីក៏ដោយក៏រឿងអបិយជំនឿស្អីក៏ដោយក៏ខ្មោចព្រាយស្អីក៏ដោយក៏អំពើអំព័ន្ធកុំឲ្យសោះវាកើតឡើងពីធម្មជាតិឬក៏មិនសុកកូននឹងក្តៅញាក់គ្រុនអីអញ្ចឹងទៅការពិតម្សិលមិញគាត់រត់លេងក្រុមទឹកភ្លៀងអីអញ្ចឹងទៅក៏ទាញតែលើរឿងនឹងទាំងអស់ណា ចា ដដែលអ្វីដែលខ្ញុំចង់រំលឹកឡើងគឺតើទៅនឹងពីឋានទាំង3ដែលសុមីលមានប្រសាសន៍តាំងពីដើមវីដេអូជូនទៅឲ្យបងប្អូនទាំងអស់គ្នាពិចារណាឲ្យមែនតើអញ្ចឹងសង្ឃឹមថាបងប្អូនទាំងអស់គ្នាពិចារណាដឹងថាតើអ្វីគួរធ្វើអ្វីមិនគួរធ្វើពាក្យដែលមិនល្អក៏មិនគួរនិយាយចេញពោលពាក្យល្អវាមិនខាតប្រយោជន៍អីទេអរគុណមែនតើសម្រាប់ការតាមដានវីដេអូតាំងពីដើមរហូតមកដល់ពេលនេះគឺជាអេពីសូតទី11ហើយកុំភ្លេចតាមដាន page ជាអ្វីនិងមានអ្វីពិសេសប្រយ័ត្នភ្លាំងភ្លាត់បាត់ឱកាសមួយនេះជាចុងបញ្ចប់ខ្ញុំអរគុណដដែលសុមីលសម្រាប់ពេលវេលាអរគុណបងប្អូនសម្រាប់តាមដានទស្សនាសម្រាប់ថាអេពីសូតទី11ចប់ត្រឹមតែប៉ុណ្ណេះពួកយើងពីរនាក់សូមអរគុណនិងសូមជម្រាបលា